ហ៎ពងដែរសង្ស័យអត់លឺទេចាចាញ់អើយចាចាញ់លឺច្បាស់ហីចាចាញ់បើទុំមិនជួយសែតិចអូន Hello ចាតាំង Hello តា Hello ចាតាំងជួយសែម្នាក់មួយផងតាសួស្តីសួស្តីចាតាំងជាទីស្រឡាញ់ដល់អ្នកគ្នាអរុនរវល់ Hello Hello ចាតាំង Helloតោះអានេះមាន topic ពិសេសណែចៃសម្លាញ់ណាមាន topic ពិសេសហើយមានដំណឹងល្អសម្រាប់ចៃចៃគាត់ថាអូលោកតាមានលុយដល់3000ណាដឹងអូស៊ីអីតោះមកចូលហ៊ុនមួយតាណែចូលហ៊ុនមួយតាមានកណ្ដាស្នាមេតាវីត្រឹមត្រូវណែចៃណាមកហ៊ុនដល់3000ដុល្លារទេមួយខែចៃបាន150ចៃសម្លាញ់ណារយៈពេល90ថ្ងៃរយៈពេល3ខែចៃតាណាហើយអានេះយើងត្រូវការ45ហ៊ុនណែចៃណាបានទៅលើគម្រោងបងយើងតែម្ដងលោកតាកក់ទិញដី6ប្រឡោះរួចហើយបាទអញ្ចឹងគម្រោងរបស់យើងនេះគឺបើកាហ្វេ Reading Cafe និងម៉ាតរបស់តាដបងដៃតែម្ដងម៉ាតរបស់លីវ៉ាន់ស៊ូអញ្ចឹងទីតាំងរបស់យើងនៅផ្លូវ51 Topic នេះចង់ប្រាប់ចៃចៃថាចៃចៃមានលុយដាក់ហ៊ុនជាមួយលោកតាណាសុវត្ថិភាព 100% ទទួលបានផលចំណេញរហូតដល់ទៅ 5% ដោយចៃមិនបាច់ខ្វល់ទៅឈរលក់ទៅ Clear MG ទៅចាំអវ៉ាន់ទៅ Clear Stock បាច់ប្រមាអីចៃតាអញ្ចឹងថ្ងៃនេះផងដែរគឺលោកតាត្រូវការ45ហ៊ុនសម្រាប់អ្នកដែលទិញកញ្ចប់10ហ៊ុន10ហ៊ុន 30,000 ដុល្លារទទួលបាន14 Pro Mix ម្ដងពីតាណាម៉ាស៊ីន 56GB ចឹងចៃជួយ share ម្នាក់មួយផងចឹងណាបាទជួយ share ឲ្យតាម្នាក់មួយផងបាទយើងមានកូនដៃរបស់យើង5បាទឥឡូវ plan របស់យើង4បានសម្រាប់ជោគជ័យហើយចឹងយើងនៅសល់ plan ធំមួយទៀតដែលមាន Reading Cafe ដ៏ធំនៅគម្រោង DK Island តែម្ដងចឹងឯហ្នឹងតាប្រកាសហ៊ុនណាហ៊ុនទាំងអស់ដែលចៃចូលរួមមួយតាមានរយៈកាលត្រឹមតែ3ខែឯងអញ្ចឹងចៃចៃណែដែលមានលុយទិញរហូតដល់ទៅ10ហ៊ុន10ហ៊ុនមានន័យថា 30,000 ចៃទទួលបានមួយខែ 1,500 ដុល្លាររយៈពេល3ខែជាប់គ្នាចៃណែខែទី4ចៃទទួលដើមយកទៅវិញណាចៃសម្លាញ់ណាហើយហ៊ុននេះគឺចៃសុវត្ថិភាពចៃមកធ្វើកងត្រាងជាមួយមេតាវីរបស់ក្រុមហ៊ុនរបស់តាផ្ទាល់ណាចៃសម្លាញ់ណាហើយហ៊ុននេះគឺមានរយៈកាលត្រឹមតែ3ខែប៉ុណ្ណោះហើយចៃថាអូលោកតាចៃគាត់មានច្រើនទេចៃមានត្រឹមតែមួយហ៊ុន3000ក៏អាចចូលរួមជាមួយលោកតាបានដែរចៃណាយើងមកធ្វើកណ្ដាស់ស្នាមជាមួយគ្នាហើយតាបើកទទួល3ថ្ងៃជាប់គ្នានឹងចៃណាដើម្បីតាក់ទងជាមួយនឹងគម្រោងដីរបស់យើងផ្ទាល់ផងដែរឥឡូវនេះគឺលោកតាកក់ទិញដី6ប្លោះនៅ KL ហើយនៅវិឡាតូ2អញ្ចឹងយើងមានទីកន្លែងរបស់យើងផ្ទាល់តែម្ដងនាំចៃទៅមើលផ្ទាល់តែម្ដងហើយតានឹងបើកម៉ាត់នៅខាងក្រោមខាងលើតាធ្វើ Reading Cafe អញ្ចឹងសម្រាប់បងប្អូនដែលនៅក្នុងសហគមន៍របស់យើងនៅក្នុងបរិយាបរបស់យើងគឺបានទទួលម៉ាត់បលូតាដែលមានអវ៉ាន់មកពីបារាំងអាមេរិកថៃចាអវ៉ាន់របស់យើងគឺចម្រុះហ្មងនៅក្នុងម៉ាត់របស់យើងហ្នឹងណាចាញ់ហើយសម្រាប់ចែកចែកទាំងអស់ដែលចង់ចាចូលហ៊ុនជាមួយលូតាសុវត្ថិភាពគឺចាញ់អាចមកកងត្រាជាមួយមេតាវីរបស់តាបានណាចាញ់ណា
ហើយសម្រាប់ព័ត៌មានលម្អិតកុំភ្លេច Telegram ជាមួយលោកតាខ្ញុំនឹងជួយគ្រប់ជាមួយចាយចាយទាំងអស់គ្នានៅក្នុង Telegram ណាចាយណាបាទជំរាបសួរតាហេងហេងកែវដាលីងជំរាបសួរចាយសម្លាញ់អរគុណធំធំចាយណាអរគុណធំធំបាទហើយសម្រាប់អ្នកទិញ10ហុនទទួលបានចាចាយសុំចូល10ហុនអូខនក្រេតលីសិនចាយលីតាស៊ូអរគុណច្រើនចាយចាយទៅចាយណាដែលទិញ10ហុនចាយទទួលបាន14 Pro Max មួយដើមតម្លៃ1000ជាង72000ដុល្លារណាម៉ាស៊ីន256 GB ចាយតាំងណាសុំពីទូលោកតាជាទីគោរពសុំហេងហេងបាទអរគុណច្រើនចាយអរគុណធំធំចាយណាលោកតារកា30និង19ចង់លក់ដីយ៉ាងម៉េចដែរលោកតាសម្រាប់ចៃឆ្នាំទាំងពីរនេះខែ3បានលក់ចេញចឹងណា19នៅរកាសម្រាប់ខែ3បានលក់បានជំរាបសួរលោកតាពីចម្ងាយបាទជំរាបសួរចៃឮច្បាស់ជាងបាសទៀតបាទអរគុណច្រើនចៃតាបាទយេអរគុណហ្មងចៃនឹងតោះចៃចៃចូលមកណាជួយแชร์ម្នាក់មួយម្នាក់មួយឲ្យសម្រាប់ចៃចៃទាំងអស់ចាដែលចង់ចូលហ៊ុនជាមួយលោកតាកុំភ្លេច Telegram 096 971 8 យើងនឹងជួញគ្រប់ជាមួយអ្នក business ទាំងក្នុងប្រទេសទាំងក្រៅប្រទេសទាំងអស់ដែលមានរហូតដល់ទៅ600 800 600ចា88អ្នកនៅក្នុងក្រុមអស់លោកតាផ្ទាល់តែម្ដងណែអនុញ្ញាតឲ្យចែកចែកស្គាល់ពួកគាត់ណាចឹងណាពួកគាត់គឺជាមនុស្សដែលជោគជ័យមកពីបាត់ដៃទៅទេអញ្ចឹងអ្នកដែលមានហ៊ុនគឺមានសិទ្ធិជួញ Telegram ជាមួយលោកតាបានមានមហ៊ុនក៏បាន2ហ៊ុនក៏បាន10ហ៊ុនក៏បាន5ហ៊ុនក៏បានអ្នកទិញកញ្ចប់10ហ៊ុនទទួលបាន14 Pro Max មួយដើមណាចៃសម្លាញ់ណាម៉ាស៊ីន 56GB កុងត្រាមេតាវីបងលោកតាផ្ទាល់ចាអញ្ចឹងសម្រាប់ចៃចៃទាំងអស់ខ្ញុំចង់ឲ្យបងប្អូនទាំងអស់ចូលរួមគ្នាម្នាក់មហ៊ុនម្នាក់មហ៊ុនមកអញ្ចឹង45ហ៊ុនវាស្មើនឹង45អ្នកតែបងប្អូនមានធនធានទិញ10ហ៊ុនបងប្អូនទទួលបានអំណោយលើកទឹកចិត្តពីលោកតាត្បងដែកពីក្រុមហ៊ុនលីវ៉ាន់ស៊ូនៅ14 Pro Max ម្ដងណាបងប្អូនណាហើយ14 Pro Max បន្តិចទៀតមកដល់ហើយបាទខ្ញុំកំង10ដើមតែម្ដងសម្រាប់យកមកចែករំលែកជូនដល់អ្នកដែលទិញ10ហ៊ុនណាបងប្អូនណាអ្នកដែលទិញ10ហ៊ុនគឺខ្ញុំឲ្យ14 Pro Max ម្ដងជម្រាបសួរតាជម្រាបសួរចែកអរគុណច្រើនចែកតាអរគុណជម្រាបសួរលោកតា19រកា30ចង់រ៉ូស៊ីបែកគ្នាបានអត់លោកតារ៉ូស៊ីបែកគ្នាធ្វើអីចែកតាគំរូស៊ី3គ្នាចៃសម្លាញ់សហការគ្នាមកជម្រាបសួរលោកតាគ្រូសាររងរឿងជម្រាបសួរចៃសម្លាញ់ជម្រាបសួរអរគុណច្រើនចឹងណាលោកតាកុលនឹងមមែតារកស៊ីបានទេរកបានចៃសម្លាញ់ណាចាំបើកលក់ខែ1ចៃតាំងណាជម្រាបសួរលោកតាត្រីសេរ័តជម្រាបសួរចៃតាលោកតាគួរឲ្យគោរពណាស់រីដាណាអរគុណច្រើនចៃសម្លាញ់សាធុមានជ័យលោកតាឆ្នាំវកឆ្នាំវកកំឆ្លងទឹកឆ្លងសមុទ្រអសោះចឹងណាឆ្នាំវក41សួស្ដីលោកតារិនសុធិរាសួស្ដីចៃតាលោកតាសូមហេងហេងលើចូល8ទឹះមីស្ទើវ៉ាន់អរគុណចៃតាហៀលេងលោកតាឆ្នាំវកចង់លក់ផ្ទះវក41លក់អត់បានវក43លក់បានវក41ចៃត្រូវរៀបវត្ថុមង្គលមួយឈុតណាចៃណាអស់68ដុល្លារចៃទទួលបានដបូង15ធៀបនេះចៃណាដបូង15ធៀបទៀតចៃចៃទិញឈុត68ដុល្លារខ្ញុំហ្វ្រីដបូង15ធៀបឲ្យចៅម្នាក់22ខាំចៃណាម្នាក់22ខាំចៃចៃណាដែលចង់លក់ផ្ទះដាច់លឿនបងប្អូនអើយភៀវកុំអែតនខអូនតិចលឺហើយលេងលឺដល់ថ្ងៃមិញចៃទៅហាងកាហ្វេលូតានៅឈូកវ៉ា2មិនជួបតាមាននៅឈូកវ៉ា2ណាចៃសម្លាញ់តានៅហាងមៀបងប្អូនបន្ទុំពូនចៃនៅផ្លូវលេខ5តែលេខ57បុរីពិភពថ្មីឈូកវ៉ា3ឆ្លើយមកមីមិនដែរលូតាលក់ដូរស្ងាត់ណាស់ទិញទាំងអប់ស្នែម្ដងបើចៃទឹកអប់ស្នែនេះប្រមូលសិនឲ្យចៃចៃទៅទីស្រឡាញ់ទាំងអស់គ្នាទាំងអប់ស្នែម្ដង15ដុល្លារបសុទ្ធីដោយលោកតាផ្ទាល់ចេះបល័យប៉ិតប្រកបណាចៃណាមែនអ្នកលក់ថ្នាំប៉ៃទេចៃសម្លាញ់បាទចេះអីចេះប៉ិតប្រកបថ្ងៃនេះខ្ញុំនឹងនិយាយប្រាប់ចៃថាហេតុអីមិនខ្ញុំមានអង្គថែអសា
ចៅសៀបានមកខេខ្ញុំនៅនិយាយរឿងប៉ិតហេតុអីបានខ្ញុំខ្លាយខ្លួនទៅជាស្នងមែនអង្គុយសម័យចង់បាន570ទៅធ្វើស្នងឯងអត់ទេណាអត់ទេមែនអង្គុយសម័យចង់បានវិឡាឯណាសទេវតាចូលអត់ទេអត់ទេអត់ដាច់ខាតមិនក្បត់អត់ដំកតិមិនក្បត់មនសការខ្លួនឯងស្លាប់មិនដូរឈ្មោះរស់មិនដូរតកោហងសវណ្ណរីចៃសម្លាញ់ណាអញ្ចឹងចៃសៀអាបានច្រើនខ្ញុំនឹងនិយាយពីប្រវត្តិហេតុអីបានខ្ញុំខ្លាយទៅជាស្នងមែនសូវចង់ធ្វើម៉ានេះស្នងនឹងពុកម៉ែបងអូនបាទតែត្រូវទទួលញាត់ពីប្អូនធារិកនៅលើផែនដីនេះដែលលោកដាក់បញ្ជាមកពេលខ្លះខ្ញុំនិយាយគេថាខ្ញុំឈួតប៉ុនបងប្អូនពាកដែលបងប្អូនចេះប្រមាណការទានខ្ញុំមកដល់ពេលនេះវាសូបញ្ជាឲ្យបងប្អូនបានឃើញបដាបដាហើយមានបងឃើញបងប្អូនឃើញបដាបដាហើយបងប្អូនអ្នកខ្លះគេស្ដាប់សំឡេងខ្ញុំម្ដងឮព្រោះម្ដងឮដូចប្រុសម្ដងឮដូចតាចាស់ម្ដងឮដូចស្រីម្ដងឮដូចក្មេងបាទសំឡេងនេះមិនមែនសុកសុកនិយាយចេញឯងទេបងប្អូនបាទសិតតែផ្លូវខាងក្នុងទាំងអស់ខ្ញុំនិយាយប្រាប់បងប្អូនមួយម៉ាត់ថ្ងៃនេះប្រាប់ស្នេហ៍ទៅដល់បងប្អូនទាំងអស់អ្នកណាគេខ្លះចង់ឲ្យរូបរាងស្រស់ស្អាតអត់ឈឺតែឲ្យបល័យមួយម៉ាត់ដូចចឹងណាតោះអ្នកណាគេខ្លះចង់ចេះបល័យបាទជីកតាមផ្លូវឃើញលេខ6 8 9ឡអត់តាឡចៃនិស័យមានលៀបធុបអូយកាពះតែធ្វើទុកដល់ឲ្យសុំ20ទុកចៃចឹងណាលោកតារកា42នឹងកៅ64យ៉ាងណាដែរលោកតាមានលៀបធំលោកដីបានចូលឆ្នាំចិនហើយចៃលោកតាស្នងពិបាកណាស់អ្នកមិនដឹងគេជេរតែមិនដឹងរឿងខាងក្នុងពិតប្រកបចៃសិនសំមេងសាធុមានជ័យតែសម្លាញ់បែគាត់មានតួអង្គណាបងប្អូនរឿងដែលយើងកើតមកជាស្នងនេះគ្មានអ្នកណាប្រាថ្នាបងពាក្យថាស្នងមួយប្រមាណបងប្អូនអ្នកខ្លះសុកចិត្តបូជារៀងកាយណាភាពសบายរីករាយរបស់ខ្លួនភាពយុវវ័យរបស់ខ្លួនថ្វាយទៅដល់ផ្លូវក្នុងទាំងអស់ដើម្បីឲ្យក្រុមគ្រួសារខ្លួនឯងបានសុខបានរីកចម្រើនកុំឈឺណាបងប្អូនណាខ្ញុំប្រាប់ពុកម៉ែបងប្អូនណានិយាយពីប្រវត្តិខ្ញុំបន្តិចកាលពីវ័យក្មេងខ្ញុំអាយុ11ឆ្នាំបងប្អូនណែខ្ញុំអាយុ11ឆ្នាំណាបងប្អូនណាខ្ញុំឈឺធ្ងន់ណាខ្ញុំរេអសុងឆ្នាំណាបងប្អូនខ្ញុំក៏បានហូបឆ្នាំទៅវាប្រតិកម្មរេអសុងទៅគឺយើងរេអសុងឆ្នាំគ្រោះបាត់អុកស៊ីសែនបងប្អូនខ្ញុំសុំដល់ផ្លូវបានមកខ្ញុំសុំនិយាយការប៉ិតបងប្អូនណាបាទខ្ញុំឈឺបងប្អូនណាខ្ញុំមើលអត់ជាទេហើយជើងខ្ញុំហ្នឹងគេហៅថាតបៅយួនស្អុយលួយឃើញឆ្អឹងបងប្អូនពេទ្យណានៅសុខថៃគេហៅកាត់ជើងចោលហើយបើខ្ញុំនេះខ្ញុំអត់ចង់កាត់ជើងចោលទេបងប្អូនខ្ញុំចង់ថាបើខ្ញុំស្លាប់ជាឲ្យខ្ញុំទៅតាំងសម្បកកាយល្អអញ្ចេះហើយខ្ញុំមិនសម្លាប់ខ្លួនទេព្រោះទោះសម្លាប់ខ្លួនគឺ500ឆ្នាំមិនចាប់ជាតិជាមនុស្សវិញយើងកើតមកជាមនុស្សនេះមានបុណ្យបំផុតហើយបើយើងសម្លាប់ខ្លួនគឺយើងមានទោស500ឆ្នាំមិនកើតជាសត្វដែលរជាមិនកើតជាមនុស្សទេបាទគឺយើងរងគ្រោះនៅក្នុងអវិជ័យឋានហ្នឹងរហូតដល់500ឆ្នាំចឹងខ្ញុំអត់សម្លាប់ខ្លួនទេខ្ញុំឈឺអត់បាត់ទេបងប្អូនថ្ងៃមួយដែលខ្ញុំសម្រេចចិត្តថាខ្ញុំឈប់ទៅពេទ្យហើយគួរបងប្អូនខ្ញុំលក់គេអកទាំងអស់យកខ្ញុំទៅពេទ្យបងប្អូនណាខ្ញុំក៏ទៅផ្សំថ្នាំផឹកខ្លួនឯងបងប្អូនខ្ញុំរែកអសុងថ្នាំខ្ញុំបកាច់ស្លាប់បាត់អុកស៊ីសែនក្នុងខ្លួនរយៈពេល4ថ្ងៃខ្ញុំនឹងខ្លួនឡើងមកវិញបងប្អូនគេរៀបបបអស់ហើយបាទគេរៀបប្រឡងអស់ហើយគេតកងទុប7ថ្ងៃនេះដោយសារអីគេប៉ាខ្ញុំក៏ទុកឲ្យអស់ចិត្តដោយសារខ្លួនខ្ញុំមកកណាត់ខាងលើនោះតិចមកកណាត់ខាងក្រោមនឹងក្តៅមកកណាត់ជើងតិចចុងជើងក្តៅអញ្ចឹងគេថាផ្លឹកបងប្អូនបាទហើយខ្ញុំនិយាយពាក្យពិតពោអត់មោះសាជើងជន់បធូននេះក្បាលក្រោមមេឃបាទពេលដែលខ្ញុំផ្លឹកបងប្អូនខ្ញុំទៅឃើញឋានខ្ញុំរួចហើយបងប្អូនណាខ្ញុំអត់មានកម្មទេបងប្អូនជីវិតខ្ញុំអត់មានកម្មពៀជាមួយអ្នកណាជាមួយសត្វជាមួយមនុស្សខ្ញុំអត់មានកម្មពៀទេបងប្អូនខ្ញុំឃើញឋានខ្ញុំរួចហើយបងប្អូន
ឋានស្ងប់សុខណាបងប្អូនណាមនុស្សស្អាតស្អាតដូចគ្នាទាំងអស់បងប្អូនហើយគេមិនបាច់ហូបកចែកទេបងប្អូនហើយមនុស្សគេសំគាល់ទៅលើគ្រឿងអលង្ការពាក់ទេបងប្អូនបាទខ្ញុំឃើញឋានខ្ញុំហើយរួចខ្ញុំមនុស្សតែជាតិនេះបងប្អូនទៅជាតិមុខទៅខ្ញុំប្រហែលទៅជាអ្នកតាតែតែដបងដៃអីចឹងទៅបាទខ្ញុំឋានចឹងចោះពីព្រោះអីខ្ញុំឃើញថាខ្ញុំ11ឆ្នាំដល់តែខ្ញុំឈឺនៅចិនណាបងប្អូនខ្ញុំជាប់ Covid នៅ Wuhan ហ្មងបងប្អូនមិនមែនធម្មតាមនុស្សធម្មតាងាប់បាត់ហើយបើខ្ញុំអត់ទេបងប្អូនគេឲ្យយើងរស់មកវិញព្រោះសត្វគេប្រាប់ខ្ញុំលើកទី2គេថាហងសវណ្ណរីអ្នកឯងត្រូវតែប្រោះសត្វខ្ញុំឲ្យអ្នកឯងត្រឡប់មករូបរាងកាយនឹងវិញបងប្អូនណាខ្ញុំឈឺនៅ Wuhan ណាបងប្អូនខ្ញុំកើត Covid ដំណាក់កាលធ្ងន់ពីមុនហ្នឹងគេហៅ Corona 19ខ្ញុំជាប់នៅនឹងបងប្អូនណា8ខែ40ថ្ងៃខ្ញុំជាប់8ខែ45ថ្ងៃបងប្អូនជាប់នៅនឹងហ្មង45បន្តិចបងប្អូនខ្ញុំជាប់នៅនឹងហ្មងបងប្អូនខ្ញុំអត់មានបានរើខ្លួនទៅណារួចរោស៊ីអីកើតទេបងប្អូននិយាយថាសំបីតអ្នកគេយកបាយមកដាក់យើងក៏គេចង់ខ្លាចណាបងប្អូនណាព្រោះអាគារមួយតមូនៅលើទីក្រុងនោះហ្មងគេហៅថាដូចទីក្រុងខ្មោចអញ្ចឹងមានផ្ទះអត់មនុស្សនៅមានផ្លូវអត់មនុស្សដែរបងប្អូនខាងកូលេកទៅឃើញតែអ្នកស្លៀកពាក់សទាំងអស់បងប្អូនខ្ញុំនិយាយការប៉ັດកន្លែងហ្នឹងហើយខ្ញុំក៏បានប្រាប់គេឲ្យជាជ្រឿជ្រឿច្រើនដែរខ្ញុំថាអត់មានអីឈ្នះជាងយើងហូបខ្ទឹមសបងប្អូនខ្ទឹមសម្រេចខ្ចីហើយនឹងអរេងទឹកខ្មុំគ្រូឆ្មាជាងទេយើងឆាបន្លែអីហូបហ្នឹងយើងដាក់ម្រេចខ្ញីខ្លះទៅពីព្រោះអានោះវាជួយបដិញអាស្លេះក៏កាក់សំណល់នៅក្នុងខ្លួនរបស់យើងនេះហើយវាជួយរីស្តាតណាបងប្អូនវាជួយរីស្តាតដល់ខ្លាញ់អាក្រក់ក្នុងខ្លួនយើងហ្នឹងបាទខ្ញុំនិយាយពីខ្ញុំនៅក្មេងខ្ញុំនិយាយកាត់មិញខ្លាចបងប្អូនស្នាប់បញ្យលកាត់ខ្ញុំអាយុ11ឆ្នាំហើយចាចៃតាខ្ញុំឈឺធ្ងន់ខ្ញុំផ្លឹកណាបងប្អូនខ្ញុំដឹងខ្លួនឡើងមកវិញខ្ញុំចេះនិយាយសង្ស្គ្រឹតណាបងប្អូនបងប្អូនខ្ញុំរត់អស់ហើយគេស្មានតែខ្មោចលងជំនាន់ហ្នឹងណាបងប្អូនអេទៅសិនណាបងប្អូនក៏ដោយស្រឡាញ់ក៏ដោយដល់ពេលងើបឆ្ងក់ចឹងមួយមួយគេខ្លាចណាបងប្អូននិយាយតាជារត់បាសក់ជ្រូងបាទអានឹងនៅក្នុងឆ្នាំកាត់នៅខ្ញុំអាយុ11ឆ្នាំដូចជានៅក្នុងឆ្នាំកៅប្រហែលនេះខ្ញុំភ្លេចហើយបងប្អូនបាទដូចជានៅក្នុងឆ្នាំបើមិនឆ្នាំ90ទេឆ្នាំ89បងប្អូនជំនាន់ហ្នឹងខ្ញុំអាយុ11ឆ្នាំហើយបងប្អូនដឹងមិនឯងខ្ញុំដឹងខ្លួនឡើងមកបងប្អូនណាខ្ញុំអត់ចេះនិយាយពាក្យដូចថាអាក្រក់ស្ដាប់បងប្អូននឹងនិយាយតែពាក្យប្រួរប្រសាររហូតដល់បងប្អូនខ្ញុំទាំងអស់គាត់ឆ្ងល់ហើយដល់ពេលឪពុកខ្ញុំយកខ្ញុំទៅស្រុកវៀនសៃខេត្តរតនគិរីបារមីព្រះអង្គប្រក់នាក5ព្រះអង្គបងប្អូនខ្ញុំនិយាយការប៉ិតណាដល់តពេលខ្ញុំរៀបចំចឹងបើថានិមិត្តនៅក្នុងពិភពលោកនេះបើយើងបរិសុទ្ធគេឲ្យយើងឃើញតែបើយើងមិនបរិសុទ្ធទេគេដើរពហុសហើយបងប្អូនបែក៏គាត់ឃើញគាត់ថាខ្ញុំរងចាំរូបនឹងយូរហើយណាអញ្ចឹងរូបនឹងត្រូវទទួលពពុះស្នូកាឪពុកខ្ញុំសួរថាពពុះស្នូកាអីគេការរៀបចំបែបបត់គ្រូបាទឧបជារៀបចំ21ថ្នាក់គាត់ថាកូនគាត់នៅក្មេងហ្នឹងក៏រៀបធំពេកអត់ទេតួអង្គហ្នឹងត្រូវរៀបធំបានជើងហ្នឹងលេងលួយបានជើងហ្នឹងលេងឈឺយើងថ្វាយទៅព្រំទេពបងប្អូនគឺកាច់បាយសីស្រស់3យប់3ថ្ងៃ21ថ្នាក់បងប្អូននិយាយព្រឺក្បែរថ្ងៃដែលគេកាច់បាយសីហើយគេលេងភ្លេងអរិយថ្វាយបងប្អូនរបាំជើតណាគ្រាន់តែផ្គុំស្គមវាយក្ដុងភ្លាមខ្ញុំចូលផ្លុកបងប្អូនខ្ញុំអត់ដឹងខ្លួនទេដំបូងរត់បុកចំជង្គង់បន្ទាប់មកបុកចំក្បាលពោះភឹបមកដល់ចុងដង្ហើមយើងនេះខ្ញុំលេងដឹងអីទាំងអស់ហ្មងបងប្អូនហើយជំនាន់ហ្នឹងបើគេមានទូរស័ព្ទគេថតណាបងប្អូនមិនថាអភិជនហាហ្មងខ្ញុំលោតកម្ពស់2ម៉ែត្របងប្អូនខ្ញុំលោតកម្ពស់2ម៉ែត្រណាចឹងណាបាទហើយនេះបងប្អូនជឿក៏ជឿបងប្អូនមិនជឿកុំប្រមាថបងប្អូនណាខ្ញុំសូមនិយាយពាក្យប៉ັດជឿជាន់ពធនេះទឹកដីសមណភូមិបងប្អូនកាលនឹងខ្ញុំជឿធ្ងន់ដល់តែពេលខ្ញុំជឿខ្ញុំចេះមើលហ្មងបងប្អូនខ្ញុំមើលនៅខេត្តរតនគិរីបណ្ដាំគេហៅខ្ញុំថាព្រះណាដីបងប្អូនព្រោះដីណាបីកាហែងខ្ញុំដុតធូបតែបីទៅស្ໄសភ្លៀងស្រោចបងប្អូនណាខ្ញុំនិយាយការប៉ັດរហូតដល់គេយកខ្ញុំទៅបរិຫານបដិហាបងប្អូនខ្ញុំដុតធូបបីទៅស្ໄសគោទឹកខ្ញុំគោទឹកណាបងប្អូនស្រាប់តែមលុបមកគ្រប់ប្រក់យើងចេះបងប្អូនខ្ញុំនិយាយភីណាហ่าបងប្អូន
យូរឆ្នាំហើយ30ផ្លាយឆ្នាំហើយបងប្អូនថៃវាហែវិលកន្លងជុំចេះបងប្អូនអានឹងរឿងប៉ាត់ហើយខ្ញុំនេះលោបលន់អត់បានទេបងប្អូនខ្ញុំនិយាយក្នុង live ហ៊ានតែខ្ញុំធ្វើអីផ្លិចប្រះចាកការធ្វើបំប្រះចាកការធ្វើទៀនគេមកបញ្យោសពខ្ញុំភ្លាមមនុស្ស3នាក់នឹងតដែរមកបញ្យោសពខ្ញុំភ្លាមចាស់ប្រតិចា3អង្គនឹងគឺតាមខ្ញុំរហូតមកប្រាប់ខ្ញុំថាតួអង្គអ្នកឯងមិនអាចលោបលន់បានទេបើអ្នកចង់មានបាននិយាយពីឆ្ងល់ចាយចាយទីស្រឡាញ់នឹងដល់ហើយបើថាតាមពងឡាយទេមកធ្វើអីអាក្រេ8នឹងកុំទេអសោះចាណាចង់តាមកុំយកលេខណាដែលគូស្លាប់ឡាយនឹងយកដាក់លើអត់ទេវាអាចខ្លោនអូនបាទវាអាចខ្លោនលឺអត់ណាលឺអត់លឺអត់បាទចូលស្ដាប់សិនលឺហើយលឺអីចាញ់បាទខ្ញុំនិយាយតិចបងប្អូនណាបាទដើម្បីដែលកាន់ខ្ញុំនេះទួសម្ពិតរាជធម៌ម្ចាស់ទឹកម្ចាស់ដីធំខ្លួនគាត់ក៏ធំមហិមាគាត់ងើបឡើងឡើងមកចរៀងផែនដីបងប្អូនមានធំណាស់បាទគាត់កាន់ខ្ញុំហ្នឹងហើយមនុស្ស3អង្គហ្នឹងដដែលដដែលដែលខ្ញុំតែងតែយល់សពមួយជីវិតមកដល់អាយុ46 47ឆ្នាំនេះខ្ញុំយល់សពរហូតបងប្អូនឲ្យតែខ្ញុំធ្វើអីបន្តិចផ្លេចរឿងធ្វើបុណ្យធ្វើទានបងប្អូនមកយល់សពយើងភ្លាមហងសវណ្ណរីអ្នកឯងត្រូវតែធ្វើបុណ្យធ្វើទានខ្ញុំប្រាប់ពួកម៉ែបងប្អូនណានៅពេលដែលខ្ញុំវក់ក្នុងការរស់ស៊ីខ្លាំងមែនទែនខ្ញុំវារវល់ញោមអានតែធ្វើបុណ្យមកយល់សពយើងភ្លាមមកយល់សពយើងប្រាប់យើងភ្លាមថានេះហងសវណ្ណរីណាអ្នកត្រូវតែធ្វើបំធ្វើទៀនហើយបងប្អូនមួយជីវិតខ្ញុំខ្ញុំឈឺតែពីរមុខឯងបងប្អូនណាមួយជីវិតលោកតានេះលោកតាឈឺតែពីរមុខទេដែលនៅក្នុងខ្លួនរបស់លោកតាបើសិនជាលោកតាភ្លេចក្នុងការប្រណិប័តភ្លេចក្នុងការធ្វើបំភ្លេចក្នុងការធ្វើទៀនជើងរបស់តាខាងស្ដាំមកជាភៀងហ្នឹងលេងដឹងជើងហ្មងស្ពឹកស្រពន់លេងដឹងជើងហ្មងហើយនឹងក្រោយក្នុងតាហ្នឹងដូចគេយកដៃមកចាក់អញ្ចឹងបងប្អូនគឺខ្ញុំឈឺតែពីរមុខហ្នឹងទេមួយជីវិតតាំងពីកើតជាហើយហើយខ្ញុំធ្លាប់ទៅស្កេនណាកន្លែងគេថ្លៃនៅប្រទេសថៃបងប្អូនណាគេស្កេនខ្ញុំអត់មានឃើញមានជំងឺអីទាំងអស់រហូតដល់ខ្ញុំអុជធូបបួងសួងនៅកន្លែងអីគេហ្នឹងអូនមើលបងប្អូនបទុំពោបងប្អូនស្រឡាញ់តាណាអីគេហ្នឹងឃើញប្រឡាក់ប្រឡាក់គេអូនប្រឡាក់ក្រែមអរគុណកូនអូនហ្នឹងហ្នឹងលោកសម្រាប់បទុំពោបងប្អូនអើយគិតទៅណាមួយទេចង់ទៅអាមេរិកទៅណាចោលប្រហែលទេបងប្អូនវាស្រឡាញ់យើងអញ្ចឹងណាបងប្អូនណាជពាក់វគ្គវិនគ្នាតាំងពីអតីតជាតិបានមកសោយនៅបច្ចុប្បន្នជាតិបងប្អូនណាដែលឥឡូវតែនិយាយតខ្ញុំធ្លាប់ទៅស្កេនអាកន្លែងថ្លៃថ្លៃចៃអាជំងឺក្នុងខ្លួនមើលជាដល់ពេលមកជាអស់ដូងខ្ចីមកគូបងប្អូនជឿទេអានេះរឿងប៉ិតណានៅពេលដែលខ្ញុំទៅដល់ភ្នំត្បែងថ្មបៃដុំបងប្អូននិយាយព្រឺក្បាលខ្ញុំឡើងទៅដល់លើនឹងខ្ញុំទៅប្រគេនសូឡាព្រះអង្គព្រះអង្គគ្រូនៅខាងលើនឹងប្រគេនជាបច្ច័យខ្ញុំចង់ដាក់សូឡា109ដើម109ដើមដើម្បីឲ្យដូចបាលីខ្មែរយើង109គុណណាបងប្អូនណាបាទមកខ្ញុំទៅចូលបច្ច័យហើយបងប្អូនអើយខ្ញុំនិយាយការពិតខ្ញុំឡើងភ្នំអត់មានដឹងហត់អាលីងហើយក្នុងខ្លួនខ្ញុំនិយាយតែពិសាលនិយាយពីសុបាយបងប្អូនអានេះគេហៅថាសុបាយក្នុងផ្លូវក្នុងសុបាយសាតោដោយអំពើបំណាដូចយើងថាអូបងប្អូនខ្ញុំមកគេនៅក្រុមទាំងអស់នៅគ្នាណាដើរតន់ខ្ញុំខ្ញុំជៀងបត់តពីបត់ឯងខ្ញុំជៀងតពីបត់ឯងបោលើភ្នំហ្មងបងប្អូនដូចគេបរុញដីហ្នឹងខ្ញុំអត់ដឹងហត់ទេខ្ញុំឡើងទៅអង្គុយលើជួបព្រះអង្គគ្រូថាគុណចាស់ព្រះអង្គអើយកាលណាមានអបនិស័យណាលោកគ្រូគាត់ឡើងចង់ភ្ញាក់ផ្អើលមែនទែនគាត់ថាហីចុះញោមមិតម្លឹងឡើងរុញឡើងរុញព្រះអង្គបនរុញកាលណាបនផលបនរុញកាលណាព្រះអង្គកាលណាអត់ដឹងហត់ទេហើយសុបាយរួចក្នុងខ្លួននោះសុបាយថាសបាយនឹងគឺហៅថាសបាយផ្លូវក្នុងណាបងប្អូនដល់ខ្ញុំបានជួបព្រះអង្គគ្រូហើយលោកក៏ឲ្យសភើក្រាំងខ្ញុំមកសភើ
ឲ្យខ្ញុំនឹងសូត្របាលីនឹងទៅហើយលោកថាលោកអបរៀនទេព្រោះញោមឯងមានបំធំណាស់ញោមឯងនឹងចេះអានខ្ញុំចេះអានមែនបងប្អូនខ្ញុំឆ្ងល់ខ្លួនឯងណាស់ខ្ញុំអានសំស្ក្រឹតបាច់ណាបងប្អូនខ្ញុំអានបាលីសំស្ក្រឹតបាច់បងប្អូនខ្ញុំនិយាយនៅតថ្ងៃនេះសូម្បីខ្ញុំធ្វើទឹកអុកស្នែនេះលោកគ្រូខ្ញុំនៅភូមិមាបរៀនខ្ញុំធွာតែមួយធွာតែមួយដែលខ្ញុំចេះពីព្រះអង្គពីវត្ថុស័ក្តិសិទ្ធិក្នុងលោកនេះគេឲ្យខ្ញុំធွာតែមួយបងប្អូនខ្ញុំឡើងអភិនហាខ្ញុំនិយាយពីក្បលពីសបុលកងកែបងប្អូនខ្ញុំថាលើលោកនេះអភិនហាមានពិតមិនដល់តតែខ្លួនរបស់យើងនោះបងរសុទ្ធហើយឋានៈរបស់យើងនោះវាស័ក្តិសមនឹងទទួលបានយើងទទួលបានមែនយើងអង្គុយដល់សម័យខ្លួនឯងម្ដងទេវតាចូលម្ដងអ្នកតាចូលម្ដងចេះមើលជំងឺម្ដងទៅចេះទាយអត់មានទេអ្នកដែលមកនៅក្នុងផែនដីនេះបើអ្នកបរិសុទ្ធអ្នកនឹងទទួលបានវាខ្ញុំអត់និយាយកុហកបងប្អូនទេតែបើយើងមិនបរិសុទ្ធគេឲ្យបងប្អូនឃើញតែមួយផ្លែទេគេនឹងចាក់ចេញពីយើងមួយចំហៀនម្ដងមួយចំហៀនម្ដងរហូតដល់បាត់ព្រលឺហ្មងអានេះខ្ញុំនិយាយការប៉ុតឲ្យខ្ញុំតែងតែអវ៉ាប្រាប់ស្នងទាំងឡាយទាំងពួងបើខ្លួនឯងមិនច្បាស់ថាខ្លួនឯងអត់មានអីកាន់ឬក៏គ្រាន់តែមានគ្រូឧបជាកាន់កុំចំកោងខ្លួនគេហៅថាកណាយើងចំកោងខ្លួនអួតខុសមៀតគេហៅថាឡើងខ្ពស់ហួសបុណ្យណាបងប្អូនកណាយើងឡើងខ្ពស់ហួសបុណ្យយើងធ្លាក់មកវិញគឺជ្រោកអាចលេនហើយបងប្អូនត្រូវចាំឲ្យច្បាស់បើខ្មែរយើងពីដើមហ្មងគេហៅថាក្រសាំងណាបងប្អូនគឺជូរណាមើមចាក់ហឹសជ្រៅទៅក្នុងមនីអរុំលឿងដោយសដានណាបងប្អូនចាំចំណុចនោះច្បាស់អ្នកចេះដឹងពិតប្រកបលាក់ខ្លួនលាក់ឆ្អឹងក្នុងព្រៃកុកខ្លែងសអីបងប្អូនឥឡូវបងប្អូនតិចទៀតឃើញប៉ុណ្ណឹងណាបងប្អូនតិចទៀតឃើញច្រើនជាងហ្នឹងទៀតអ្នកចេះពិតប្រកបលាក់ឆ្អឹងក្នុងព្រៃកុកខ្លែងសបងប្អូនត្រូវចាំចំណុចហ្នឹងណាបាទពាក្យបុរាណចាទុកមកហើយហើយបងប្អូនមាននៅក្នុងក្រាំងកំពីតែម្ដងខ្ញុំនឹងនិយាយពីថ្ងៃនឹងតទៅឲ្យបងប្អូនស្ដាប់ណាបងប្អូនណាខែរះឆ្លងផ្លូវកូនកើតមុនឪពោតាដើរលេងបាទមនុស្សដោយសារតែតាំងតែខ្លួនឯងនឹងអស្ចារ្យនឹងហើយបានជាឈឺស្លាប់ឈឺស្លាប់មើលអាជាជួនកាលខ្លួនឯងរិស័យមានតែរឿងទាំងអស់នឹងទៅធ្លាក់ទៅលើកូនខ្ញុំអត់និយាយកុហកទេបងប្អូនម៉ែឪស៊ីប្រៃកូនផឹកទឹកកូនស៊ីប្រៃឪផឹកទឹកក៏មានបងប្អូនត្រូវចាំមកចំណុចនឹងណាហើយមនុស្សយើងកុំអួតអាងថាខ្លួនយើងអស្ចារ្យយើងត្រូវចាំថាភ្នំមួយខ្ពស់នៅមានភ្នំមួយខ្ពស់ជាងភ្នំខ្ពស់យ៉ាងណាក៏នៅតែទៀបជាងស្មៅណាចៃណាចៃត្រូវចាំចំណុចហ្នឹងកុំអួតអាងឲ្យសោះហើយបើយើងជាអង្គប្រស្នងរក្សាឲ្យបានណារក្សាឲ្យបានសច្ចភាពបើយើងនិយាយភាសាសាមញ្ញទៅយើងកុំលោកខ្លួននិយាយមួយម៉ាត់ប៉ុណ្ណឹងព្រោះយើងមានបនបំផុតហើយដែលយើងឆ្លងផុត COVID-19 ណាហើយអារោគជំងឺមួយហ្នឹងវាអត់ទាន់ទៅផុតពីផែនដីហ្នឹងវាអត់ទាន់ទេពុទ្ធទំនាយទាយទុកថាឆ្នាំ2024បាទទើបវាសន្តិភាពឆ្នាំរោងមកដល់ណាទើបបានសន្តិភាពព្រោះពិភពលោកនេះគឺមានការផ្លាស់ប្ដូរពីរដូវក្តៅមករដូវត្រជាក់ពីរដូវត្រជាក់ទៅរដូវក្តៅពីរដូវស្លឹកឈើជ្រុះប្រែក្លាយមកជាក្តៅហែងបែកផ្សេងណាចឹងណាប្រៀបជាងកំតំវាយតាឡៃចេញទៅក្រៅកូនអីស្មានណាទូងស្គរអ្នកគេទីកូនអញ្ចឹងបានអ្នកមានដល់ឡៃហ្នឹងគេទូងអាហ្នឹងគេទូងស្គរហ្នឹងឯងដូចគេទូងស្គរខ្ញុំទៅណាច្រើនអភិនិហាបងប្អូនបើខ្ញុំទៅប្រទេសថៃអញ្ចឹងខ្ញុំទិញស្បង់ប្រគេនប្រសង109អង្គនៅប្រទេសថៃគេច្រឡំខ្ញុំស្បាច់ហ្នឹងបងប្អូនខ្ញុំនិយាយអួតក្នុងឡាយតិចបាទមិនដឹងថាភ្នែកគេមើលយ៉ាងម៉េចគេមកសាពះខ្ញុំអ្នកភូមិមកភូមិហ្នឹងបន្ទុំហ្នឹងមកភូមិមកជួមកមងជួមកសាពះខ្ញុំបងប្អូនខ្ញុំទៅធ្វើបុណ្យនៅប្រទេសថៃណាបងប្អូនណាខ្ញុំស្វាយខ្ញុំថ្វាយស្បង់ជីពរព្រោះវត្តនេះគេហៅវត្តរបស់ខ្មែរយើងទេនៅទឹកដីថៃណាពួកកាជំនន់ព្រះរឿងវែងឆ្ងាយបាទហើយខ្ញុំដើរទៅតាមផ្លូវបានរមៃទាំងអស់អ្នកមិនយល់គេថាយើងឈួតតែអ្នកដែលយល់ក្នុងផ្លូវក្នុងគេប្រកាសជាដឹងថាយើងហ្នឹង
ដោយគណៈសអញ្ចឹងបងប្អូនចា៎ព្រោះខ្ញុំប្រាប់បងប្អូនរួចហើយមនុស្សមានបុណ្យនៅខ្លាំងកលែងកាន់តែងងឹតកាន់តែភ្លឺណាបងប្អូនត្រូវចាំស្ដាប់ជាប់ណាមនុស្សយើងសុកចិត្តឲ្យគេមើលយើងឲ្យងុំឲ្យយល់ដោយទឹកពេជ្រចរណៃណាចា៎ណាកុំឲ្យគេមើលយើងឃើញតែមានពលឺប៉ុន្តែវាឥតណីណាវាឥតណីខ្ញុំអត់ចង់ឲ្យបងប្អូនធ្វើអញ្ចឹងឯងទីបំផុតវាធ្វើឲ្យគេខូចឈ្មោះបែរគ្រូរបស់គេល្អត្រឹមត្រូវណាគ្រូល្អត្រឹមត្រូវនៅតែមានបងប្អូនដូចខ្ញុំនិយាយត្នែអញ្ចឹងបាទហើយបន្តិចទៀតបងប្អូននឹងឃើញកាន់តែច្រើនទៅច្រើនទៅច្រើនទៅបងប្អូនច្រើនមែនទែនអត់លេងសើចទេបងប្អូនច្រើនមែនទែនបាទបងឯងខ្ញុំគិតណាបងប្អូនខ្ញុំនិយាយត្រង់បងប្អូនឃើញទេខ្ញុំអត់បានមើលដូចស្អីខ្ញុំប្រឹងការងារមនុស្សលោកសិនព្រោះការងារមនុស្សលោកឆ្នាំ2023នេះសហគ្រិនទាំងអស់ទូទាំងពិភពលោកគេនឹងមកសហការជាមួយបងប្អូនខ្មែរយើងគេនឹងមកសហការជាមួយចារាជរដ្ឋាភិបាលយើងប្រទេសយើងនឹងคล้ายទៅជាប្រទេសមួយដល់គេហៅថាមហាអាណាចក្រអង្គរណាក៏កើតឡើងមកវិញដោយមនុស្សសម័យនេះណាបងប្អូនណាព្រោះឆ្នាំ2023សហគ្រិន 75% មករស់នៅប្រទេសយើងបងប្អូនមានដីបងប្អូនមានផ្ទះបងប្អូនលែងអស់សង្ឃឹមខ្ញុំនិយាយការប៉ັດបងប្អូនហើយបងប្អូនត្រូវចាំកាលណាបងប្អូនរស់នៅក្នុងទឹកដីសវណ្ណភូមិគេហៅថាប្រទេសខ្មែរប្រទេសខ្មែរយើងសម្បូរទៅដោយសច្ចំបងបត់អសីភ្នំប្រទេសកម្ពុជាគឺសម្បូរទៅដោយបារមីតាម 84,000 ធម្មខណ្ឌមានបារមីស័ក្តិសិទ្ធិពិតប្រកបមុនបងប្អូនសម្រេចចិត្តធ្វើអីមួយបងប្អូនអត់ដឹងបងប្អូនសួរតាបានបងប្អូនអត់អស់ថវិកាសូម្បីតែមករៀលលុយខ្មែរបងប្អូនអត់អស់ទេលោកតាមានពេលលោកតានឹងប្រាប់បងប្អូននៅក្នុងឆាតណាបងប្អូនណាតាំងពីកាលដែលបងប្អូនបុកគ្រឹះធ្វើទៀងតាំងពីដែលឆ្នាំបងប្អូនមួយឆ្នាំប្តីប្តីនឹងប្រពន្ធឆ្នាំអីទិញទិសណាប្រពន្ធឆ្នាំអីប្តីឆ្នាំអីកូនឆ្នាំអីប្រកបមុខរបរអីភូតធាតុរបស់យើងទាំងអស់គ្នាអត់ដូចគ្នាទេជូតកុលធាតុទឹកឆ្លូវចោធាតុដីខាលថោះធាតុឈើរូងមមែធាតុមាសរកាវកធាតុដែកមសាញ់មមីធាតុភ្លើងចាំណាបងប្អូនណាអញ្ចឹងធាតុរបស់យើងគឺអត់ដូចគ្នាទេបងប្អូនណាធាតុនៅក្នុងខ្លួនយើងមាន4ដីទឹកភ្លើងខ្យល់ក្បួនហុងស៊ុយតៃវ៉ាន់គេប្រាប់របស់យើងឲ្យរងៅយីងឲ្យរធាតុមួយទៀតគេហៅធាតុ5គេហៅថាធាតុមាសបងប្អូនព្រោះអ្នកដែលមានធាតុមាសគឺអាចរក្សាធាតុទាំង12នឹងបានទាំងអស់ណាបងប្អូនណាអញ្ចឹងខ្ញុំនឹងបញ្យល់ប្រាប់បងប្អូនហេតុអីបានខ្ញុំទៅជាស្នងខ្ញុំនិយាយតទៀតណាបងប្អូនថ្ងៃនេះខ្ញុំចង់និយាយហ្មងបងប្អូនកើតដែលខ្ញុំកើតមកជាស្នងមិនមែនកើតឡើងដោយខ្លួនឯងទេគឺកើតឡើងដោយបញ្ញាបុណ្យតែបុណ្យកើតបញ្ញារបស់យើងមានត្រីវិស័យចូលឲ្យយើងធ្វើបុណ្យតាំងពីក្មេងខ្ញុំហងសមន្ដរីនិងបងអូនហងសមន្ដរាពីទួយគ្រួចឆ្មាអត់ចេះនិយាយបងប្អូនម្ដាយខ្ញុំថាឃើញព្រះសង្ឃនិមន្តបិណ្ឌបានអីគឺយំសុំម្ដាយនឹងត្រូវតែធ្វើចង្ហាន់ប្រគេនលោកហើយខ្ញុំដឹងក្តីមកខ្ញុំឃើញតែម្ដាយឪពុកខ្ញុំមកបានធ្វើចង្ហាន់លោកឯងបងប្អូនហើយបងប្អូនដែលនៅកាយបាយប្រហែលជាស្គាល់ម្ដាយឪពុកខ្ញុំហ្នឹងចា៎នៅផ្លូវម៉ៃសិនតុងណាបងប្អូនណាតែលក់អត់ក្រូលលក់កាហ្វេណាបងប្អូនលក់គ្រឿងអលង្ការម្ដាយខ្ញុំហ្នឹងហើយបងប្អូនគេហៅគាត់ធំយើងធំយើងអ្នកអូឡ িম ពីគេហៅគាត់យាយសរងយាយសរងបងប្អូនអាចស្គាល់គាត់ហើយសង្គមអ្នកណាក៏ស្គាល់គាត់ដែរគាត់ហ្នឹងរាប់បុនគេរស់ស៊ីរាប់ទាំងហាលរាប់សរងរាប់អីរួចខ្ញុំដល់យូយូរស់ស៊ីយូយូទៅគឺដើរតាមគាត់យើងដោយសារឈាមបងប្អូនអញ្ចឹងយើងអត់ដឹងណាបងប្អូនហើយម្ដាយខ្ញុំគឺអ្នកធ្វើបុនប៉ុនលោកកាចណាខ្ញុំមកថ្ងៃនេះមិនមែនមកចំណិតលោកទេម្ដាយខ្ញុំគាត់កាចត្រូវបងប្អូនកាចត្រូវអ្នកណាមិនសំរុំគឺគាត់ដាក់ទៅហើយគាត់ទុកទេបងប្អូនចាប៉ុន្តែធ្វើបុណ្យណាធ្វើបុណ្យជាងខ្ញុំកូននេះមិនបានធ្វើបុណ្យមកចំណិតគាត់ទេបងប្អូនបាទដូចម្ដាយកន្លែងធ្វើបុណ្យបាទដូចម្ដាយកន្លែងធ្វើបុណ្យនឹងកែរស៊ីដល់ពេលដូចឪពុកនឹងគឺចូលចិត្តសោចនឹងហើយហើយធ្វើគេសោចចាចូលចិត្តអ្នកណាមកកៅទុកឲ្យមកជួបលោកតាខ្លួនឯងកៅទុកសេតចឹងហើយនៅលួងគេទៀតបងប្អូនបាទអានេះចំណុចពិសេសលោកតាកន្លែងហ្នឹងដែរគេទាំងអស់គ្នាធ្វើអត់បានឥឡូវខ្ញុំនិយាយពីរឿងហេតុអីមកខ្ញុំកើតជាស្នងដ
ដោយសារតែអំពើល្អរបស់យើងវាផ្សារជាប់តាំងពីអតីតអំពើល្អធ្វើបុណ្យណាបងប្អូនខ្ញុំធ្វើតាំងពីក្មេងរហូតថយចំឡេងតិចដល់ពេលយើងធ្វើរហូតទៅយើងកើតទៅជាបញ្ញាបុណ្យណាបងបងប្អូនបញ្ញាបុណ្យវាចង់បានអីបានហ្នឹងបងប្អូនអានេះគេហៅថាមានសិលពិតប្រកបណាបងប្អូនមិនមែនសិលទៅបោកប្រាក់គេយកមកហើយណាអត់ទេណាសិលកើតមកដល់ជាអង្គុយអង្គុយសុកសុកគេទេមកខាងចិនណាណាខ្ញុំត្រូវការហៀបដី200តាកោះកុងគេតរអ្នកណាគេមករស់ស្នងតាដបងដៃនេះបងប្អូនសួរថាអានឹងមិនបុនយើងមិនមិនសិលមិនអ្នកខ្លះមួយជីវិតដល់អាយុ60អត់ទាន់ស្គាល់រសជាតិលក់ដីបានទេបងប្អូនអញ្ចឹងមកខ្ញុំចង់ប្រាប់បងប្អូនថាអំពើល្អបុនមានអញ្ចឹងខ្ញុំជាស្នងផងខ្ញុំចែកម្លែកដល់អ្នកទាំងអស់គ្នាឲ្យមានបានទាំងអស់គ្នាទៅខ្ញុំចង់ឲ្យបងប្អូនខ្មែរយើងនោះមានមុនគេមានទី1មានចិត្តមេត្តាធម៌មានទី2មានក្តីស្រឡាញ់ហើយក្តីស្រឡាញ់នោះមិនយកទៅធ្វើអ្នកដតីទៅសារណាគឺក្តីស្រឡាញ់នោះធ្វើដូចយើងធ្វើមួយបងប្អូនអូនម៉ែអើយសុខទុក្ខអូនឯងយូរណាស់គេលក់ស្រួលអត់អូយើងមានប្រពន្ធសួរប្រពន្ធអូនម៉ែអូនខិតឆ្អឹងខ្នងអូនឯងមិនយាយអូននៅភ្នែកយូរណាស់មិនយាយដៃជើងអូនឯងមិនយាយអូយើងមានកូនប៉ែរៀនដល់ណាក់ណាហើយអ្នកចៅតារៀនដល់ណាក់ណាហើយមិនអាជីវកម្មហ្នឹងដែរអត់ក្តីស្រឡាញ់ដែលកើតឡើងសាមញ្ញបំផុតដែលយើងអត់ចេះអីហ្នឹងធ្វើរឿយឲ្យវាកើតទៅជាទម្លាប់ដូចលោកតាចឹងគ្រប់ពីដែរ Hello Hi everybody ចឹងទៅតាហាយទាំងអស់សូមឲ្យតអ្នកបោកសម្រាមអីក៏ដោយណាតាហាយទាំងអស់ព្រោះវាជាចរិតទម្លាប់របស់លោកតាទម្លាប់ព្រលឹមឡើងបើកទ្វារមកញញឹមចាគេថាព្រលឹមឡើងបើកទ្វារញញឹមភ្ញៀវចូលណាបងប្អូនណាយើងញញឹមដាក់ទៅអង្គរៈយើងក៏ដោយអ្នកបោកក្អែយើងក៏ដោយអ្នកដាំបាយក៏ដោយណានីក៏ដោយអ្នកមើលឆ្កែក៏ដោយអ្នកណាក៏ដោយយើងញញឹមដាក់ទៅការញញឹមយើងអត់ខាតទេហើយគួរតែយើងធ្វើវាទៅជាទម្លាប់ជាមួយនឹងមនុស្សក្នុងផ្ទះពេលវេលានៅខ្លីណាសម្រាប់យើងណាបងប្អូនកុំថាយើងអាយុបាន100ឆ្នាំអត់បាន100ឆ្នាំទេមើលលោកតាណាទម្រាំតបានមកអង្គុយនៅក្នុងម៉ាស៊ីនត្រជាក់មួយហ្នឹងណាបងប្អូនណាលោកតាបោះប្រវត្តិចោល35ឆ្នាំក្នុងជីវិតដែលតស៊ូលំបាកមែនទែនតែនៅពេលនេះអត់ទេការលំបាកមួយនេះអត់យកកម្លាំងទៅដូរបានទេហត់តែខួរក្បាលទេបងប្អូនបងប្អូនចង់បានអញ្ចឹងអត់បងប្អូនចង់បានអញ្ចឹងបងប្អូនមករាប់អានលោកតាមកស្រឡាញ់លោកតាមកយើងចាប់ផ្ដើមសហការគ្នាចាប់ពី 1K ឡើងដូចខ្ញុំនិយាយជូនបងប្អូនឆ្ងល់អីលោកតារាប់អានគាត់តើចូលហ៊ូន1000ហ្នឹងមិនចង់បានបងប្អូនទេណាបងប្អូនដាក់មហ៊ុនបងប្អូនបានស្គាល់អ្នកដែលគេរស់ពីបាត់ដៃទេខ្លាំងចំនួន688អ្នកនៅក្នុងក្រុម Success Business Blue Diamond បតាបងប្អូនអត់មានហ៊ុនដាក់ចូលអត់បានទេពួកបងប្អូនទៅរៀននៅសាលាមានគេបរៀនទេតែបងប្អូនជួបមនុស្សផ្ទាល់ដែលគេចែករំលែកក្តីស្រឡាញ់មកកាន់បងប្អូនចែករំលែកចំណេះដឹងតាំងពីការតស៊ូជីវភាពគ្រួសារហើយយើងបានបង្កើតក្រុមនឹងមួយមកដើម្បីប្រាប់ពីអារម្មណ៍ខ្លួនឯងប្រចាំថ្ងៃទៅកាន់គ្នាទៅគ្នាទៅវិញទៅមកពួកម៉ែបងប្អូនណានេះខ្ញុំនិយាយការពិតបើយើងនិយាយភាសាសាមញ្ញថាបើយើងអត់បុណ្យអត់ជួបគ្នាតែបើយើងមានមុនយើងនឹងជួបគ្នាហើយស្រឡាញ់គ្នាដោយបងប្អូនដែលកើតក្នុងផ្ទៃម្ដាយតែមួយដោយបងប្អូនតាំងពីជាតិមុនដែលបែកគ្នាយូរហើយទៅមកជួបគ្នាវិញអាហ្នឹងលោកតានិយាយកន្លែងហ្នឹងណាបងប្អូនណាហើយបងប្អូនដែលចូលរួមជាមួយលោកតាបងប្អូនដឹងហើយលោកតាមិនចង់បានបងប្អូនទេតែបងប្អូនដឹងហើយលោកតាចង់ចែកម្លែកឲ្យបងប្អូនបានសហការការងារទូជាមួយលោកតាសិនរហូតដល់យើងឈានទៅដំណាក់ការធំធំហើយលោកតានិយាយពីមុនណា2ឆ្នាំមុនលោកតាថាបន្តិចទៀតលោកតាធ្វើបរិយឯងឥឡូវរឿងទាំងអស់ហ្នឹងវាបានធ្លាក់មកដល់លោកតាឯងលោកតាំងនឹងធ្វើបរិយតាដំបងដៃនៅក្នុងឆ្នាំ2023នៅពេលដែលលោកតារៀបចំជើងក្រុមឲ្យស្អាតល្អទាំងអស់ឲ្យតាំងទៅប្រជុំនៅតាំងបានម្ដងទៀតអានឹងលោកតានឹងមកធ្វើគម្រោងចាតែវិឡាប្រភេទគណៈវិឡាតូតែល្វែងសពហៅបានដែលមាននៅលើទឹកដីដ៏សវណ្ណភូមិទាំងអស់នេះឲ្យលោកតានឹងធ្វើຂະຫນາດក្នុងសួយជូនចាយចាយហ្មងចាយសម្លាញ់ណាហើយអរគុណមែនតែនសម្រាប់ការចូលមកស្ដាប់អរគុណមែនតែននៅវីដេអូមួយនេះណាចាយណាចាយធ្វើシェアវីដេអូមួយនេះទុកចាយរំលែកឲ្យបងប្អូនយើងស្ដាប់ហើយចាយទៅដឹងណាមនុស្សយើងកើតសិលបានពិតប្រកប
ាល់តែចិត្តរបស់យើងបើហេតុអីមិនលោកតានិយាយថាយើងអាចកើតជាសិលបានពេលណាបីដួងយើងល្អខ្លួនយើងស្រាលយើងក៏លេចមើលឃើញអីក៏សិតតែរឿងល្អទាំងអស់ក្នុងជីវិតរបស់យើងមិនមែនថាលោកតាមិនជួបទេលោកតាអាចជួបរឿងច្រើនណាស់ជាងចៅចៅឆ្ងាយណាស់ហើយបើសិនជាការជួបនៅរឿងបញ្ហាមិនមែនរឿងទូចដូចគេសិតតែធំធំប៉ុន្តែទោះតែតានិយាយអីតាអត់អាចនិយាយបានទេរឿងណាដែលមិនល្អតាមិនអាចនិយាយទេតាព្យាយាមបំភ្លេចមួយឯងតិចមួយឯងតិចតាស្រូបយកតែរឿងល្អៗដើម្បីចែកម្លេះទៅកាន់ចៅចៅទីស្រឡាញ់របស់គ្នាហើយបើចៅចៅរស់នៅក្នុងរង្វង់គ្រួសារចៅមិនចេះស្រឡាញ់គ្នាមិនចេះ take care គ្នាសួរថាយើងមានហុងស៊ុយហ៎អត់មានហុងស៊ុយទេណាអញ្ចឹងយើងពីថ្ងៃនេះទៅត្រូវចេះស្រឡាញ់បងប្អូនបងប្អូនយូរខែឆ្នាំហើយដែលធ្លាប់ស្អប់គ្នាខឹងគ្នាអន់ចិត្តគ្នាមកត្រូវគ្នាវិញមកដៃគូដែលធ្លាប់រស់ស៊ីមួយគ្នាអន់ចិត្តគ្នាត្រូវគ្នាវិញមកមានរឿងអីប្រាប់គ្នាទ្រង់គុំសន្និដ្ឋានព្រោះការសន្និដ្ឋានអាចយើងសន្និដ្ឋានខុសណាចៅស្រឡាញ់ណាបើអាចយើងសន្និដ្ឋានខុសអញ្ចឹងយើងកុំឲ្យមានការសន្និដ្ឋានខុសបើយើងជ្រុលរាប់អានគ្នាជ្រុលស្រឡាញ់គ្នាជ្រុលតែជាអ្នកដែលជាដៃគូរស់ស៊ីមួយគ្នាយើងត្រូវតែហ៊ានសួរគ្នាហ៊ានសួរគ្នាទៅមកត្រង់មកណាចឹងណាបាទអញ្ចឹងលោកតាមានប៉ុណ្ណឹងចឹងណាហើយសម្រាប់ចៅចៅដែលទិញឈុត $68នេះទទួលបានស្ដាច់យន់ពិសេសមួយណាខ្សែដៃពាក់កាត់ឆុងមួយហើយថែមត្បូងចា15ធាតនេះ2ខាំឲ្យចៅចៅយកទៅដាក់តាមកំប៉ុងជើងធូបណាចៅសម្លាញ់ណាអញ្ចឹងឈុត68A09ចឹងណាឈុត68តែមួយឯងពីមុនចៅទិញឈុត68បានតែនេះមួយឯងអូនហុចបន្តិចមើលយកឈុត68បន្តិចមកកូនកូនយកឈុត68ឈុត68កាក់ឆុងអ្ហ៎កូនបាទតោះឥឡូវលោកតាមើលខមមិនតិចសិនចៅសម្លាញ់ណាលោកតាមកមី45និងមកសាញ់46ពេលណាធូធាខែ1ចៅខែ1ជោគជ័យខែ1ជោគជ័យចៅសម្លាញ់ណាយកតែមួយបានទេកូនបើហុចទាំងខែនេះចៅសម្លាញ់បាទអានេះគឺជាស្ដេចយន់កូនក្រក់ចឹងណាមួយតម្លៃ$68ពុកម៉ែបងប្អូនឆ្នាំទៅអានេះល្បីល្បាញមែនទេលក់បានរហូតដល់ទៅ5,000កញ្ចប់ណាបងប្អូនណាឆ្នាំនេះដល់ពេលវេលាដែលបងប្អូនត្រូវទិញយន់ដាក់តាមខ្លួនហើយបងប្អូនណាបងប្អូនទិញមួយ$68ថ្ងៃនេះថែមត្បូង15ធៀបជូនបងប្អូន2ខាំថែមខ្សែដៃកាត់ឆុងតម្លៃ$35ឲ្យបងប្អូនមួយអញ្ចឹងបងប្អូនទទួលបានអវ៉ាន់3មុខត្រឹមតែ68ដុល្លារតែប៉ុណ្ណោះណាបងប្អូនណាអញ្ចឹងបងប្អូនយកដាក់លេខទូរស័ព្ទទីតាំងបាទសុំមើលខមមិនតិចចឹងណាខ្ញុំវិបត្តិគ្រួសារលោកតាឪពុកខ្ញុំមានប្រពន្ធថ្មីហើយគាត់មិនសូវជារវល់ជាមួយខ្ញុំទេតែខ្ញុំត្រូវធ្វើម៉េចអូចៅសម្លាញ់តែអនុចៅណាចៅកុំឲ្យគិតផ្ដោតរឿងនឹងច្រើនពេកធ្វើម៉េចប៉ាយើងលោកមានកម្មចៅណានៅលើលោកនេះគ្មានអ្នកណាចង់បានប្រពន្ធ2ប្រពន្ធ3ទេប្រហែលជាគាត់ចាប់ពាក់កម្មគេចៅណាសំខាន់ចៅស្គាល់តាឯណោះអញ្ចឹងចៅពីថ្ងៃនេះទៅស្ដាប់វីដេអូតាឲ្យបានច្រើនហើយចែករំលែកវីដេអូដ៏ល្អមួយនេះចូលទៅក្នុងក្រុមគ្រួសារយើងដើម្បីព្យាបាលវិបត្តិក្នុងចិត្តវិបត្តិគ្រួសារចៅសម្លាញ់ណាឈប់ឲ្យគិតអីចឹងណារឿងនេះជារឿងបបាចឹងណាបើសិនជាគាត់មានប្រពន្ធទី2ហើយគាត់ជាប៉ារបស់យើងជាអ្នកផ្ដល់កំណើតឲ្យយើងឲ្យគាត់ទៅចោះបើយើងហាមអត់បានហើយមានតែកាត់ចិត្តឲ្យគាត់ទៅចោះណាចឹងណាសំខាន់ព្យាបាលចិត្តខ្លួនឯងវិបត្តិខ្លួនឯងឲ្យបានល្អព្យាយាមមើលថែម៉ាក់ណាចឹងណាព្យាយាមមើលថែម៉ាក់បកើតរបស់យើងឲ្យបានល្អព្យាយាមមើលថែចិត្តខ្លួនឯងឲ្យបានល្អហើយបន្តធ្វើការងារបន្តទៅទៀតចៃសម្លាញ់ណាកុំអស់សង្ឃឹមហើយកុំកើតទុកជាមួយនៅអ្វីដែលវាបានហួសទៅហើយណាចឹងណាព្យាយាមបំភ្លេចវាចៃសម្លាញ់ណាអរគុណចៃតាបាទតោះទៅទៀតតើមើលបានក៏ស្រឡាញ់លោកតានិយាយត្រូវណាស់សេពេចអរគុណច្រើនសេពេចអរគុណចាម៉ូលីកាណងលោកតាចោ 451.39 ជុំវិញគេមានកូន3នាក់
ជុំវិញទេគេមានកូន3នាក់បើសិនមានកូន3ឆ្នាំចៅយក្សស្រីនិងទេវតាប្រុសពុទ្ធសែននាងកងរៃកូន3គឺបែកគ្នាចឹងណាបើសិនជាកូននឹងគូអានឹងអត់បែកគ្នាទេចឹងណាអធិស្ឋានលោកតាទាយឲ្យចៅអញ្ចឹងណាចឹងណាលោកតានិយាយពាក្យប៉ិតចឹងណាក្នុងពុទ្ធមនីក្នុងក្បួនទាយចៅសំឡាញ់ខ្ញុំនៅខេត្តចង់ជួបលោកតាបានអត់អស័យថាលោកតានៅណាចៅចៃអញ្ជើញមកស្័យជុំគ្នាមកចាណាហើយដូចតាងនិយាយចឹងការមកទូទាយអត់មានផ្កបច្ច័យទេចៅគ្រាន់តែលើប្រពឹសស្នូកការគ្រូ11000ខ្មែរចាណា11000ខ្មែរលោកតារកា54លក់ដីផ្ទះដាច់ខែណាលោកតាអញ្ចឹងលេចៃលក់បាននៅក្នុងខែ11អើក្នុងខែ12នេះចាណានឹងខែ1ចៃសម្លាញ់ចៃសុបិនឃើញស្ដាច់ចក្រវាឡាំចៃដើរពេញមួយជុំមួយយប់ទៅភ្លឺមានអីយ៉ាងម៉េចលោកតាមានលៀបធំចៃមានលៀបធំធំចៃសម្លាញ់ណាសុបិនឃើញស្ដាច់ចក្រវាចៃនឹងមានលៀបធំឆ្នាំថ24កុល27ល្អចឹងណាជឿយន់លូតេលូតាជឿមួយខែហើយលក់មិនបាច់សោះលូតាឥឡូវពិបាកពិតជាពិបាកណាស់ចង់ឲ្យលូតាជួយលូតាចិត្តល្អណាស់ឥឡូវចៃជួបបញ្ហាលុយកាក់ខ្លាំងណាស់កូនចង់ឲ្យលូតាជួយទិញផ្ទះចៃចៃលួខាត់ពាក់កដាផ្ទះនៅជិតផ្សារផ្ទះនៅផ្សារណាចៃផ្ទះនៅផ្សារណាចៃឲ្យតែតម្លៃទៀតជាងទីផ្សារណាចឹងណាខ្ញុំចូលចិត្តមើលលោកតាណាម៉ាក់សវណ្ណរាជអរគុណច្រើនចៃតាខាល25ខាល25ល្អចៃអត់ឆុងទេណាខាល25ផុតឆុងហើយនេះឥឡូវយន់នេះតាចង់ជម្រាបចៃតិចណាសម្រាប់យន់កូនព្រក់មួយនេះយន់កូនព្រក់មួយនេះសម្រាប់ចៃចៃដែលគាត់ចង់ទិញដាក់តាមខ្លួនបាទស្ដេចយន់បកែស័ក្តិសិទ្ធិណាចឹងណាកាត់ឆុងចៃសម្លាញ់ណាយន់នេះគឺកាត់ឆុងចឹងណាហើយតាធ្វើជាមួយនឹងលោកឪពុកធွာចាប៉ាលីនហុងតែពេលនេះលោកបានអនិច្ចកម្មមួយហើយហើយតាធ្វើបុណ្យដាក់ទានរងថ្ងៃនេះគឺគឺកសលផលបុណ្យនេះបានទៅដល់លោកឪពុកលីមហុងផងដែរនឹងបានដល់ជដូនចតាកងម៉ាលោកឪពុកបងតានិងអ្នកម្ដាយដែលលោកបានអនិច្ចកម្មទៅហើយបាទហើយយន់នេះផងដែរណាបងប្អូនណាខាងក្នុង ingredient របស់វាគឺសំខាន់បំផុតសម្រាប់កាត់ឆុងឆ្នាំទាំង12អញ្ចឹងបងប្អូនដែលទិញយន់នេះរត់ដងបាន16ណាថ្ងៃនេះបងប្អូនតម្លាក់លេខយកយន់68ដុល្លារនេះបងប្អូនទទួលបានត្បូង15ធាត2ខាំហើយនឹងខ្សែដៃកាត់ឆុងមួយអញ្ចឹងបងប្អូនទទួលបានរង្វាន់3មុខត្រឹមតែ68ដុល្លារណាបងប្អូនណាអញ្ចឹងបងប្អូនយកដាក់លេខទូរស័ព្ទទីតាំងលេខទូរស័ព្ទទីតាំងហើយសម្រាប់ឆ្នាំ2023ឆ្នាំដែលឆុងមាន5ឆ្នាំបងប្អូនណាមានថោះរកការរោងជូតមមីបងប្អូនណាឆ្នាំថោះមួយឆ្នាំ13ឆ្នាំ25ឆ្នាំ37ឆ្នាំ49ឆ្នាំ61 73 85បាទឆុងរកាលេខ7 19 41 43 55 67 79 91ឆុងបាទរោង12 24 36 37 60 72 84 96ឆុងឆ្លូវ4 16អើជូត4 16 27 40 52 64 76 88ឆុងបាទអឺមមី10កុត22 34 46 58 7កុត82 94ឆុងសម្រាប់អ្នកដែលឆុងខ្លាំងត្រូវទិញឈុតកាត់ឆុង68ដុល្លារទទួលបានរង្វាន់3មុខហើយលោកតាជម្រាបចៃអានេះយកតាមខ្លួនណាបងប្អូនដែលទិញយន់នេះគឺយកតាមខ្លួនរីឯត្បូង15ធាតនេះបងប្អូនយកទៅដាក់តាមកំពង់ជើងធូបបងប្អូនណាជើងធូបបងប្អូនមានមិនមែនបងប្អូនយកចាក់ចូលទាំងអស់ណាបងប្អូនណាហើយលោកតាថែមខ្សែដៃកាត់ឆុងឲ្យបងប្អូនមួយអរគុណមែនទែនសម្រាប់ការចូលមើលវីដេអូមួយនេះបងប្អូនណាអញ្ចឹងបងប្អូនយកឈុត68បងប្អូនទទួលបានរង្វាន់3មុខហើយបងប្អូនចង់មកទូទាយស្អែកលោកតាទទួល11លេខបងប្អូនណាអញ្ជើញមកផ្ទាល់បានទីតាំងស្ថិតនៅជុំវ៉ា3ផ្ទះកែលេខ53ផ្លូវលេខ7តំណាក់ណងលេខទូរស័ព្ទ097សំតោះ098 571 552បងប្អូនណាហើយឆ្នាំឆុងមាន5ឆ្នាំបងប្អូនណាឆ្នាំឆុងមានថោះមានរកាមានរោងនិងមានជូតនិងកមីតែរកាគេថាឆុងហាក់ទេមិនមែនឆុងសួយទេណាបងប្អូនណាលោកតាសុបិនឃើញនាកខ្មៅរៀនសេឡាញ់ចៃ1.44គួយ
រកស៊ីអ្វីល្អឆ្នាំ1844ធាតមាសចៅសម្លាញ់ណាបើចៅបើដេប៉ូបោះដុំគ្រឿងកំប៉ុងអានឹងល្អចៅណាសម្រាប់យើងអាយុ44ហេងហេងចឹងណាជួយ share លោកតាម្នាក់មួយផងហើយសម្រាប់ចៅយកឈុត68ចៅសម្លាញ់ណាទទួលបានចាទទួលបានខ្សែដៃកាត់ឆុងមួយណាចៅណាឥឡូវខ្ញុំរៀបឲ្យបងប្អូនមើលវិញខ្ញុំរៀបចេះវិញឲ្យស្រួលបងប្អូនមើលនេះខ្ញុំបបាយកាមេរ៉ាមកនេះវិញណាបងប្អូនណាចៅចៅកុំអាខលឮអីអូនបន្ទុំឮអីលឺអីអូនលោកតាឆ្នាំរុងមួយរយៈនេះមិនសូវល្អសោះលោកតាដោយសារយើងឆុងវត្តកតុយណាចាញ់ណាជូត27ចុង29ពេលណាធូរធាដាក់ឆ្នាំចៅលោកតាចៅឧស្សាហ៍សុបិនឃើញសត្វឆ្កែណាលោកតាមានន័យយ៉ាងម៉េចលោកតាបើសិនជាឆ្កែនៅខំមានន័យតែគេចំណែនឈ្នានេះយើងតែបើសិនឆ្កែនៅអត់ខំទេយើងរិះសីឡើងវិញមានគេមករិះសាយើងវិញណាជម្រាបសួរលោកតាលោកតាចិត្តល្អណាចៅចង់ឲ្យលោកតាជួយចៅពេលនេះចៅបាក់ខ្លាំងជួយអីគេចៅតាសំភមីលឺលោកតាអរគុណច្រើនចៃលោកតារកា54ប្តីកោ52ចេះតែរកម្មរកោលេងគ្នាដាច់អត់លេងអត់ដាច់ទេចៃកុំលេងគ្នាខ្ញុំអុចធូកចូលផ្ទះខ្ញុំនឹកដល់លោកតារហូសាធូកសាធូកចៃតាលោកតាយុមិញចៃត្រូវមើលលោកតាឡាយលោកតាជួយអ៊ំម្នាក់គាត់ពីការជើងចៃទូចពីអ្នកផ្ទះគាត់នៅជាប់មាត់ជាប់មាត់អូនតែថ្ងៃណាខ្យល់ខ្លាំងនឹងប៉ោងចូលអូហើយខ្ញុំឃើញហើយអណិតណាស់លោកតាជួយគាត់ផងមិនដឹងថ្ងៃណាក៏រស់ស៊ីបានហូបគេផ្ទះគាត់នៅខ្នល់ចិនស្រុកស្នួរខេត្តកោះចេះចៃចាំឆាតមក account តាលីវ៉ាន់ស៊ូណាចឹងណាឆាតមក account លីវ៉ាន់ស៊ូណាចឹងតែណាអានេះឈុត68ចឹងណាឈុត68នេះទទួលបានត្បូង15ធាតចាំចំនួន2ខាំហើយចៃទទួលបានខ្សែដៃនេះមួយហត់ដល់68បានតែនេះមួយតែប្រាប់ពីអតប្រយោជន៍តិចណាអានេះគឺកាត់ឆុងណាចឹងណាគឺកាត់ឆុងសម្រាប់ឆ្នាំ5ដែលមានឆុងឆ្នាំទី1គឺឆ្នាំថោះទី2រកាទី3រោងទី4ជូតទី5មមីអញ្ចឹងអ្នកដែលមានឆ្នាំ5ខាងលើហ្នឹងគឺឆុងអញ្ចឹងណាលោកតាជួយប្រាប់លេខឆ្នោតកូនចៅមួយផងអូប្រាប់អត់បានទេចៃតាហើយយើងចិត្តប្រាប់ប្រាប់អត់បានទេចៃសម្លាញ់តែតាមមកបនិស័យណាចឹងណាអត់បឹងផងអូនខោដាច់យ៉ាងចាអូលោកតាសុំបល័យផងអូខេចៃតាតោះបើសិនជាចៃមានអារម្មណ៍ថាភិតភ័យខ្លាចឬក៏មានអារម្មណ៍ថាមានខ្មោចលងឬក៏មានអារម្មណ៍ថាមានគេធ្វើអីប៉ះពាល់ចៃណាចឹងចៃសូតាមតាអ្នកម៉ូសេអ្នកម៉ូសាំងអ្នកម៉ូជាយូអ្នកម៉ូជាយ៉ាងសពសុខខាំងពវន្តុមេម្ដងទៀតចៃណាអ្នកម៉ូសេអ្នកម៉ូសាំងអ្នកម៉ូជាយូអ្នកម៉ូជាយ៉ាងសពសុខខាំងពវន្តុមេបាទបល័យហ្នឹងគឺជាអាក្រោះការពារចៃណាចៃណាហើយលោកតានឹងប្រាប់បល័យមួយទៀតសម្រាប់ចៃចៃថាចង់បានបល័យសូត្ររាល់ថ្ងៃទៅមុខយើងស្អាតអត់ឈឺអារម្មណ៍ល្អដេញបាបប្រគ្រោះចេញអស់បាទសូត្រតាមតាចឹងណាអតិបិសោភគវិអនុត្រោសូត្របីដងលេបទៅមាត់ក្អឺកណាចឹងណាលោកតាំងគុលប្រពន្ធការយ៉ាងម៉េចដែរលោកតាំងគុលរកាល្អចៃអត់ឆុងទេចឹងណាហើយបល័យដែលតាឲ្យនេះគឺបល័យមានក្បួនកំពីត្រឹមត្រូវណាបោះដូនតាយើងរក្សាទុកមកចៃសម្លាញ់ណាមិនអង្គុយនឹកឃើញចេះខ្លួនឯងទេហើយក៏មិនមែនជីបអូនជីបអូនដែរចេះប៉ិតប៉ិតសូត្រប៉ិតប៉ិតចឹងណាតោះលោកតានឹងសូត្របល័យមួយចៅបួងសួងអ្នកអស់គ្នាចឹងណាចៅបួងសួងអ្នកអស់គ្នាផងដែរអ្នកមោទស្សៈភគវៈតរតសម្មាសម្ពុទ្ធស្សៈនមោទស្សៈភគវៈតរតសម្មាសម្ពុទ្ធស្សៈនមោទស្សៈភគវៈតរតសម្មាសម្ពុទ្ធស្សៈសូត្របីដងហើយយើងចាប់បានសូត្របល័យណា
លីចាំងកលាំងប្រយ៉ាងហោមទេទេវតាពេលទៅទៅយ៉ាងមហាទេចាំងមហាតៈមੰងពូលេនេនេតិជេតយន្តតុតយៈមេកលាំងជាជាលីបសិទ្ធិលីភាបសនាចនាស្ធិអន្តេប្រយ៉ាងមេមៈសັບពេចនាពហុចនាសັບពេទិសាមហាកតាកាលាភោចនាវិកាលាភោចនាអក្យឆន្ទៈប្រយ៉ាងមេមៈជេយោមហាសុខោមហាលីភូបាទបល័យនេះគឺយើងសូត្រមុនយើងចេញដំណើរទៅណាទៅយើងរោលុយបានយើងធ្វើអីជោគជ័យដេញគ្រោះការចេញលៀបចូលណាចាណានឹងធွာខ្មែរយើងដូនតាបន្សល់ទុកឲ្យចៅសម្លាញ់ណាហើយពីថ្ងៃនេះទៅកុំភ្លេចតាមដានភេកតាដងដៃផងណាមួយថ្ងៃលោកតាឲ្យមួយឃ្លីបមួយថ្ងៃលោកតាឲ្យមួយឃ្លីបចៅចៅសម្លាញ់មួយថ្ងៃចេះមួយពាក្យមួយខែចៅចេះ30ពាក្យមួយឆ្នាំចៅចេះ365ពាក្យណាចៅសម្លាញ់ណាជូនពរចៅចៅទាំងអស់គ្នាសុខភាពល្អអាយុវែងរកទទួលទានមានបានហេងហេងពេញមួយជីវិតណាចាណាឲ្យចៅចៅយ៉ាងនឹងកុំភ្លេចចូលមកខមមិនផង password លោកអ៊ីនតកាន់ទូដៃប៉ិនថ្ងៃនេះសម្រាប់ឆ្នាំទាំង12ជួចឆ្លើយកាត់ថោរួមសាញ់មីមេប្រកាសចកលគឺខមមិន688បាទអរគុណចាណាអញ្ចឹងឈុតកាត់ឆុងយើង68ដុល្លារចាណា68ដុល្លារទទួលបានខ្សែដៃមួយដបង15ធាត2ខាំហើយនឹងទទួលបានចាខ្សែដៃពាក់កាត់ឆុងមួយណាចៅសម្លាញ់ណាចឹងឈុត68នេះពិសេសមែនទែនសម្រាប់ចាស់ចាស់ដែលគាត់ទិញយកទៅប្រើក្នុងការរោស៊ីលក់ដីលក់ផ្ទះណាចាស់សម្លាញ់ណានឹងការពៀឆុងបាទអរគុណច្រើនចាស់តាចិត្ត8មែន76ឯងកូន78អើ68ដែរអត់ទេតាអវ៉ាន់ណាអូអវ៉ាន់សលៃទេអូនសលៃបាទអូខំជួអូនេះលោកតាប្រវាយកាមេរ៉ាមកនេះវិញណាចឹងណាបាទអញ្ចឹងឈុត68របស់យើងទទួលបានតំបង15ធាត2ខាំទទួលបានឆៃសិង្ហូ1ទទួលបានខ្សែដៃពាក់កាត់ឆុង1ណាចៃសម្លាញ់ណា668ចៃ688មិនមែន168ទេចៃសម្លាញ់តាកូនចៃសុំក្តីសុខគ្រួសារជាផុតពីជំងឺសុំលៀបចូលហេងហេងសាធុចៃសាធុចូលចិត្តលោកតាណាបានអរគុណច្រើនចៃជូនពរចៃសុខភាពល្អអាយុវែងហេងហេងលុយចូល8ទិសទាំងអស់គ្នាចឹងណាហេងហេងទាំងអស់គ្នាចៃតាំងណាហេងហេងទាំងអស់គ្នាហេងហេងទាំងអស់គ្នាចឹងណាហេងហេងទាំងអស់គ្នាអញ្ចឹងបើចៃយកឈុត68នេះចៃតម្លាក់លេខយកឈុត68ទទួលបានខ្សែដៃមួយខ្សែយន់មួយហើយនឹងតបង2ខាំចឹងណាតោះបន្ទុំមកណៃជួយលើកសិតឆ្កែនាំលៀបតិចអូនតោះឥឡូវលោកតាលើកសិតឆ្កែឲ្យចៃយកឈុត681រតនគិរីអរគុណចៃឃើញចៃឃើញបន្ទុំឃើញឯអូនឈុត68រតនគិរីឃើញអត់កូនណោះបងភីនឹងគាត់ហើយមកសាញ់22ល្អចៃខ្សែកលោកតាស្អាតបានអរគុណចៃស្អាតអរគុណចៃហេងហេងចឹងណាហេងហេងទាំងអស់គ្នាអញ្ចឹងចៃយកឈុត68ទទួលបានខ្សែដៃមួយយន់មួយត្បូង2ខាំណាចៃណាបាទអស់តា68ដុល្លារទេចៃតាអស់តា68ទេបាទខមមិនទាំងអស់គ្នាឲ្យសែពីពីដងផងចៃតាណាអូវ៉ាន់នីវ៉ាន់នីឌឺក៏យកលេខយកមួយដៃអូនអរគុណច្រើនចៃអរគុណអូនឯងញ៉ាំអីនៅជួនកាលអីញ៉ាំដៃទៅទាំងផឹកណាញ៉ាំដៃចាពីថ្ងៃហ្នឹងតែឈាមដៃស្រួលអញ្ចឹងលោកតាមកសាញ់ជូតយកកូនឆ្នាំរួងល្អអត់ល្អចៃសម្លាញ់សុបិនឃើញគេក្អួតដាក់មួយដៃលោកតាអូចៃប្រយ័ត្នជន់ប៉ះអីមួយរបស់គេចាណារហូតខ្សែដៃពាក់កាត់ឆុងលោកតា688សូមឲ្យកូនចៃជាពីជំងឺសាធុចៃសូមឲ្យចៃជាពីជំងឺសូមឲ្យចៃហេងហេងចឹងណាអូនអើយគាត់ឈ្មោះវ៉ាន់ឌឺហ្នឹងក៏យក68មួយដែរណាមានសួរតាដំងដៃបានជំរាបសួរចៃសុខសប្បាយអូឥឡូវខ្លាចជាតារាភាពយន្តទេចៃតាណា
សំឡេងឡើងសំតោះជូនពរចៃជោគជ័យណាលោកតាស្អែកចៃទៅយកកថាទៅដូរបានឯបានចៃអញ្ជើញមកចောင်းចៃណាអញ្ជើញមកអត់អត់ថាវិការមរាទេចៃខាន25រកស៊ីអីមិនសូវបានប្តីឆ្លូវមកពីខាននៅជន់ឆ្នាំចៃណាចៃកុំភ្លេចរត់ឈុត68ណាពិសាពិសានបាយនៅតាពិសានបាយនៅលោកតាចៃសុបិនឃើញគេពោះចឹកមិនដែរលោកតាបើសុបិនឃើញគេពោះចឹកចៃឲ្យប្រយ័ត្នបន្តិចណាចៃណាព្រោះជាសពជួនការផ្ទុយជួនការស្រោបលោកតាមកសាញ់22ចូលរោងការឆ្នាំណែល្អឆ្នាំក្រោយហ្មងចៃខាន25រកអីមិនសូវបានប្តីឆ្លូវទិញខ្សែដៃពាក់ចឹងណាលោកតារកា30គុត132ឆ្នាំថ្មីមិនដែរលោកតាឆ្នាំថ្មីល្អចឹងណាលោកតាជូន27កុល28ពេលណាមានលៀបខែ1ចៃលោកតាថ្ងៃនេះចៃបាយមិនប្រអប់200ប្រអប់ចៃចៃបាយ200ប្រអប់លោកតាផ្ទះខ្ញុំបរិយគួរស្រូវ2ចិត្តផ្សារឈូកកោតលោកតាជួយចៃផងដើម្បីឲ្យចៃបន្តជីវិតចិញ្ចឹមកូនតទៅមុខទៀតលោកតាចៃឃើញលោកតាជួយគេច្រើនណាស់កូនខ្ញុំ4នាក់អត់បានទៅរៀនទេព្រោះខ្ញុំជួបវិបត្តិបញ្ហាលុយសូមលោកតាជួយទិញផងអូខេចាំឆាតមកទៅលេក្រាមតាជួយបាញ់ប្លង់ឲ្យតាតិចបរិយនេះចៃទិញដាច់នៅចៃលោកតាជួបនឹងមមីបែកគ្នាហើយតាឯងជួបវិញអត់ក្នុងខែនឹងជួបវិញចៃជួបវិញលោកតា I have a dream that a leg go to my skin but I took them out after I back go to see you អូអញ្ចឹងចៃមានលៀបធំហ្នឹងចៃតាសបិនហ្នឹងណាជួយមើលឲ្យចៃបន្តិចលីតាបញ្ញានិយាយមកចៃគ្រប់ស្លាញ់លោកតាណាអរគុណច្រើនចៃអរគុណលោកតាចៃឆ្នាំជួបឆ្នាំណាមានលៀបដាច់ឆ្នាំចៃសម្លាញ់ណាជម្រាបសួរលោកតាស្រឡាញ់បានអរគុណច្រើនចៃតាសុបិនឃើញប្តីមានស្រីអារម្មណ៍ចៃហ្នឹងណាចៃលោកតាយកឆ្នាំចោលយកចោលមកនេះនេះមុខណៃនេះអូនបាទនេះចៃតាអើយតោះមកគ្រាប់35មកគ្រាប់35ណាចៃទិញ2ថែមត្បូង15ធៀប2ខាំថ្ងៃនេះតាលក់ប្រម៉ូសិនពិសេសឲ្យចៃចៃណាសម្រាប់អ្នកចៃទាំងអស់ដែលចង់បានចាឆ្នាំចោលយកទៅដាក់ចៃណាយកទៅដាក់នេះចៃសម្លាញ់ដាក់ជំនាញទៀបបន្ទប់គេងចៃនៅទេលោកតាមិនតាន់បងអស់ទេលោកតាអូអត់តាន់បងអស់អញ្ចឹងចៃបងប្រចាំខែមានតការប្រាក់ហ្នឹងចៃអស់ការប្រាក់ច្រើនណាស់ចៃសម្លាញ់អើយលោកតាឆ្នាំ53ប្រពន្ធរកា3គុតប្រពន្ធរកា3គុតល្អឬអក្រក់30គុតនេះអីចៃតា30គុតប្តី53ប្រពន្ធ30គុតអញ្ចឹងមានន័យថាចោហើយនឹងរកាគាត់ឆុងទាំងពីរអញ្ចឹងសម្លាញ់ណាតោះចៃយកឈុត68ដុល្លារទទួលបានស្ដេចយន់ពិសេសដាក់តាមកាបូបមួយមានបងប្អូនខ្លះដែលគាត់ប្រើរយៈពេល3ថ្ងៃ4ថ្ងៃក៏លក់ដីបានណាលក់ដីបានលក់ផ្ទះបានហើយមានកូនគាត់មួយនេះសុភាទៅអាមេរិកជាប់ដែរណាបងប្អូនណាស្ដេចយន់នេះបងប្អូនទិញត្រូវឆាបចូលភេកឥឡូវបងប្អូនណាពេលដែលគេទេទៅបងប្អូនជួយប្រាំតិចដើម្បីគាត់ចាអាយុនឹងថ្ងៃខែឆ្នាំកណ្ដាលបងប្អូននៅក្នុងយន់នេះបងប្អូនយកតាមខ្លួនគាត់ប្រឹកមេដៃឆ្វេងស្ដាំប្រឹកមេដៃផ្សេងឆ្វេងស្ដាំក្នុងយន់ទិញអា68ដុល្លារនេះចំណាយអស់តែ68ដុល្លារទៅទួលបានខ្សែដៃកាត់ឆុងនេះមួយបងប្អូនទទួលបានត្បូង15ធៀបបាទលក់ត្បូង15ធៀបទទួលបានត្បូង15ធៀបនេះ2ខាំទៀតណាបងប្អូនណាសម្រាប់ដាក់នៅក្នុងកំប៉ុងជើងធូបទាំងអស់ណាបងប្អូនដាក់ពីក្រោយទៀតអូនមិនមើលឃើញហ្នឹងបាទអញ្ចឹងសម្រាប់បងប្អូនដែលយកលេខទូរស័ព្ទទីតាំងបងប្អូនណារោងមានលៀបវិញពេលណាលោកតាឆ្នាំរោងមានលៀបវិញដាច់ឆ្នាំចៃសម្លាញ់លោកតាមកមេ32រោង35ឆ្នាំនេះចៃពិបាកខ្លាំងណាខាងលុយកាក់ស្ទះលុយទីទួយចៃតែអាចដោះស្រាយបានចឹងណាលោកតាតបចៃផងបាទតបតែចៃតែនិយាយមកចៃសុកច័ន្ទរស្មីនិយាយមកចៃនិយាយមកនិយាយក្នុងខមមិនហ្នឹងមកកុំអាទៅសៀមរាបចាំបងផងសុំទៅដែរអូនចាំបងសម្លាញ់មកមកជំរាបសួរតាបាទជំរាបសួរចៃសៀមរាបឯនេះគេបនធំមកឯនេះគេបនអង្គបងបនអង្គនេះគាត់មកថ្ងៃ12តា12ខែ1បានគាត់មកដល់
ជម្រាបសួរលោកតារោងប្រពន្ធម៉ែជួយគេជួយគេមិនបានច្រើនតែគេឲ្យទោសធ្វើយ៉ាងម៉េចទៅបានគេសងលុយយើងវិញលោកតាចែកយករូបថតអ្នកដែលគេច្បាក់លុយចែកហ្នឹងណាឆាតមកតាមកចាំតាជួយណាថោះមានពេលណាលោកតាមានលៀបតិចតួចចឹងណាថោះ36លុយដូរស្ងាត់គួរព្រើអីលោកតាព្រើទឹកអប់ស្នែងសិនណាចឹងណាកុំឲ្យអស់លុយច្រើនចឹងណាយកទឹកអប់ស្នែងម្ដងណាចឹងណាពូលីកាឆេងយកឈុតហុង8មួយឈុតលោកតាចង់តែយកនឹងជួយលោកតាស្ໄសព្រឹកបានទេបានចៅអូស្ໄសមនុស្សច្រើនណាចៅស្ໄសមនុស្សចង់200អ្នកឯងចៅសម្លាញ់មកយ៉ាងហ្នឹងមកចៅពូលីកាឆេងលោកតាជូននឹងជូន27តើពេលណាគាត់តាក់តងមកវិញលោកតាបើគាត់តាក់តងមកចៃនៅក្នុងថ្ងៃសុកហ្នឹងចឹងណាសុបិនឃើញរើសលុយបានច្រើនអាហ្នឹងមានដំណឹងការងារចៃលោកតាខ្ញុំវងតាឆ្នាំហ្នឹងអាចរៀបការបានអត់រៀបការបានចៃជម្រាបសួរតាជម្រាបសួរចៃជម្រាបសួរមិនបាច់សរសេរចឹងទេខុសណាចឹងណាលោកតាចៃឆ្នាំចូលពេលណាអាចរួចបំណុលដាច់ឆ្នាំចៃដាច់ឆ្នាំឆ្នាំក្រោយចៃល្អមែនទែនចឹងណាលោកតាជួយទិញដីខ្ញុំផងដីនៅណាចៃលោកតាចោល41.39ជុំវិញគេទេជុំវិញទេគេមានកូន3នាក់អរគុណលោកតាចោលនឹងជូតដោយពិបាកជុំហ្នឹងចៃដោយតានិយាយអញ្ចឹងឆ្នាំចោយក្សស្រីឆ្នាំជូតទេវតាប្រុសពុទ្ធសែននាងកងរីចឹងណាលោកតាចៃចង់លក់ផ្ទះនៅបរិយាជីបម៉ង598ជឿយន់40ថ្ងៃលក់ផ្ទះមិនបានទេលោកតាកូនលុយខ្លះចៃត្រូវធ្វើយ៉ាងម៉េចទេលោកតាចៃឆាតមក account តាលីវ៉ាន់ស៊ូណាចឹងណាឆាតមកចាំតាប្រាប់ចៃរបៀបប្រើប្រាស់យន់ដើម្បីឲ្យលក់បានណាចឹងណាតែថ្ងៃហ្នឹងមកមិនមកលើមកចៃមកលើមកលោកតាសុបិនឃើញអឺមរើមព្រះវាកាត់ដៃយ៉ាងលឿនអូអត់ល្អចៃប្រយ័ត្នគេសាអីមុនវិជាអីដាក់ចៃណាកូនស្រីចៃកាលថ្ងៃទី26/3/2021គិតឆ្នាំអ្វីទៅលោកតាចង់ឲ្យលោកតាដាក់ឈ្មោះចិនមួយគាត់កាត់ថ្ងៃទី26/3/2021ថ្ងៃ26បូកទៅ8គ្រាប់ខែ3ឆ្នាំ2021មានន័យថាមានន័យថាគាត់ឆ្នាំឆ្លូវស្បៃខ្លាឆ្អឹងប៉ប៉េចៃសម្លាញ់ណាដាក់ឈ្មោះគាត់ហ្វាហ្វាចៃតាហ្វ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 ាចៃសម្លាញ់ដាក់ឈ្មោះគាត់ហ្វាហ្វាគាត់មានសំនៀងចៃណាគាត់មានសំនៀងធំលោកតាចៃវក31កូនខាល23ខែ10/2022មិនដែរលោកតាអូកូនចៃថ្ងៃក្រោយមានសំនៀងបានទៅនៅប្រទេសគេណាចៃសុកណាជាគាត់កើតមកចំថ្ងៃល្អផ្ទះគាត់មានតបោផ្ទះគាត់មានតសត្រឹមត្រូវផ្ទះបនណាចៃណាអត់ទោលោកតាមានបងប្អូនម្នាក់2 10នាក់ចៃសម្លាញ់2 10នាក់សាធុសាធុអរគុណចោ53ប្រពន្ធរកា30ជួយមើលបន្តិចលោកតាចោ53ប្រពន្ធរកា30លីតាបញ្ញាគាត់ស្ទះទាំងពីរចៃតែរលុយអត់បានចឹងណាសៀមរៀបពួកអូសៀមរៀបពួកអត់មានត្រូវភៀវហោសោះចៃអើយលោកតាចង់ទៅជួបលោកតាបានអត់ថ្ងៃហ្នឹងមកបានចៃមកបានថោះមកសាញ់យកគ្នាបានអត់អ៊ុយមកមិនបានចាំស្អីចៃតែថ្ងៃនេះលវលចៃសម្លាញ់អឺតាជួបបានតាចៃម្នាក់ឈ្មោះពូលីកាឆេងហ្នឹងទេចឹងណាជម្រាបសួរលោកតាប្តីមិនសាញ់ចៃវកប្តីប្រពន្ធចៃមានបញ្ហារហូតទាំងលុយនិងការងារជួនកាលយើងរៀបចំជើងលេខរាសីអត់ត្រូវណាចៃសុជាតាតើតាចៃរៀបចំមិនត្រូវទើបចៃរោស៊ីបានវិញណាកុល64ដកាខ្សែល្អឬយ៉ាងណាកុល64ដកាខ្សែល្អទាំងពីរចៃបើសិនជាចៃមានកូន3ហ្នឹងល្អមែនទែនចឹងណាយើងសពថាមុខចៅមុខកូនចៅឡើងពងបែកអាហ្នឹងល្អវិញចៅផ្ទុយណាចឹងណាយើងសពផ្ទុយលោកតាប្តីរោងប្រពន្ធមមីចង់រៀបគ្រូបាជាយថ្ងៃណាល្អរៀបថ្ងៃពហុនៅក្នុងខ្នើចឹងណាលោកតាជួយខ្ញុំឲ្យមានលុយទិញខាងឯងនិងសៀវភៅឲ្យកូនរៀនផងជួយតាចៃតាតែគាត់ដូចតានិយាយចឹងដីនៅសៀមរាបគាត់អត់ត្រូវការចឹងណាភ្ញៀវតាគេរត់ដីកោះកុងហើយកំពុងសោមហើយផ្លូវ51លោកតារោងមមែរោងមមែល្អបងគួរចឹងណា
លោកតាសបិនឃើញគេឲ្យស្មៃច្រើនអូអត់ល្អចៅចៅនឹងមានការស្ដាយក្រោយរឿងអីមួយអញ្ចឹងណាចៅនឹងមានការស្ដាយក្រោយព្រោះចៅសបិនឃើញស្មៃអត់ល្អទេនៃអត្តន័យហ្នឹងណាចៅណាទូរស័ព្ទនេះមិនចេះដាក់ជើងអត់ជាប់ទៀតតោះឥឡូវលោកតាអឺអីយ៉ាអីយ៉ាចាំតិចចៅសម្លាញ់តាដោះខេសទូរស័ព្ទចេញសិនវាប៉ះខេសទូរស័ព្ទអញ្ចឹងបាត់វាផ្លាតអានេះចេញមកក្រៅដោះចេញសិនអូខេជូតលោកតាខ្ញុំជូតប្រទេសរកាជួយមើលបន្តិចមកលោកតាពិបាកណាស់ជូតនឹងរកាជូតរកាឆុងគ្នាចៃតាំងណាវកនឹងវកស្រឡាញ់គ្នាកើតអត់តាំងស្រឡាញ់បានចៃលោកតាជូតប្តីចៃជូតដូចគ្នាល្អបងគួរសុបិនឃើញម្រើមព្រះតែថ្ងៃនឹងបានបល័យពីលោកតាហើយនឹងអូខេបានបល័យសូត្រណាចៃណាអតិបិសោភវិអនុត្រោសូត្រ3ដងលៀបទៅមាត់ក្អឹកចៃស្រឡាញ់ណាអ្នកមោសិអ្នកមោសាំងអ្នកមោជ័យយោអ្នកមោជ័យយ៉ាងសពបសុខੰភវន្តុមេចាបល័យនេះគឺការពៀជាអាក្រោះការពៀឆុងណាចៃស្រឡាញ់ណាការពៀឆុងតោះអញ្ចឹងយើងសល់ពេលប្រហែលជា20នាទីទៀតតែនិយាយមួយចៅបដាបដាតែលក់គ្រឿងអលង្ការបដាបដាហ្មងអញ្ចឹងណាសម្រាប់ខ្សែដៃកាត់ឆុងនេះ1.35 3.5អញ្ចឹងណាទិញខ្សែដៃកាត់ឆុងឯនេះលោកតាថែមជៀនថែមជៀនឲ្យម្នាក់មួយវងអញ្ចឹងណាខ្សែដៃកាត់ឆុងឯនេះថែមជៀននេះឲ្យម្នាក់មួយវងអញ្ចឹងណាចៃចៃទិញខ្សែដៃឯនេះថែមជៀនឲ្យម្នាក់មួយវងចៃតែណា1.35លោកតាបតោងពីស៊ីវមែនចៃតែ1 20ដុល្លារចៃបតោងពីស៊ីវចៃយកកាត់មួយ20ដុល្លារ20ដុល្លារជូនណាលោកតាឆ្នាំវកស្រឡាញ់គ្នាមានឧបសគ្គអត់មានចឹងណាឆ្នាំចៃទាំងពីរមានឧបសគ្គបន្តិចព្រោះវកដូចគ្នាកូនខ្ញុំវកយកប្តីឆ្នាំមួយមេល្អអត់ល្អចៃធៀបដៃមួយធៀបមានល្អតាចៃចៃដែលទិញខ្សែដៃនេះថែមជៀនម្នាក់មួយវងណាចឹងណាថែមជៀនឲ្យចៃម្នាក់មួយវងជម្រាបសួរលោកតាជួយផងនេះអាចលក់ដីចេញទេលោកតាវកខ្សែមួយវកខ្សែមួយលក់អត់បាននេះចៃតើប្រើយន់ជម្រាបសួរលោកតាវកចៃកំពុងតែរៀបចំធ្វើការនៅកោះនៅកំពង់សោមតាជោគជ័យអីជោគជ័យចៃបើចៃទៅកំពង់សោមនៅជោគជ័យចៃព្រោះអីភ្ញៀវបរទេសយើងមកលើរហូតតែដីកំពង់សោមទេណាចឹងណាលោកតាជូត39មកសាញ់34មិនដែរលោកតាល្អបងគួរចៃតែណាឆ្នាំចៃល្អបងគួរសម្រាប់ចៃចៃដែលទិញខ្សែដៃពាក់កាត់ឆុងថ្ងៃនេះមួយខ្សែទទួលបានជៀនមួយវងណាចឹងណាមើលជៀនពីស៊ីវត្បូងអូខេនេះចឹងណាចៃយកកាត់បតោង120ដុល្លារ20ដុល្លារជូនចឹងណា20ដុល្លារជូនទាំងអស់នេះសិបប្រភេទពាក់លើរិស្សីទាំងអស់ណាចឹងណាចៃចៃយកគិត20ដុល្លារជូនទាំងអស់ណាបតោងទួយបតោងធំ120ដុល្លារជូនថែមជៀននៅម្នាក់មួយវងទាំងអស់ណាចឹងណាជំរាបសួរលោកតាកើតឆ្នាំចោទី10ទី14ដូរការងារមិនវិញបានទេកើតចោខែ10ទី14តើដូរមករកាវិញបានទេអត់បានទេចៃសុំជួបលោកតាម្ដងទៀតបានអត់ចៃហួយតែខ្លាចអត់នៅទេព្រោះតាមានការងារសំខាន់ទៅចេញទៅក្រៅលើហីចៃសូមលាលោកតាសិនបាទអរគុណចៃលោកតារកាល្អអត់តារកាល្អតែចៃរកាវិន័យឆុងយន់តម្លៃហ្មងយន់168ចៃ68ដុល្លារចៃណាយន់ពិសេសចៃទិញយន់ឥឡូវនេះថែមត្បូង15ធាត2ខាំថែមខ្សែដៃពាក់កាត់ឆុងមួយចៃណាចំណេញមែនតើចៃណាហើយបើចៃចៃយកត្បូងសាកនេះគិតតែ120ដុល្លារជូននេះចៃណានេះគឺជាប្រភេទសាកពាក់លើរិស្សីជួយមកមើលហាងតិចបានអត់លោកតាលោកតាជួយមកមើលហាងតិចបានអត់ហាងចៃនៅណាចៃសម្លាញ់ហាងនៅណាចៃពីសៀននឹងមានស្រូបពណ៌សអត់លោកតាអសអស់លីងហ្នឹងចៃតាអស់ហើយចៃណាមានតែក្រហមនឹងឯងមមីនឹងកុលល្អបងគួរវកនឹងឆ្លូវវកឆុង
លោកតាមកមេកុលមិនដែរមកមេប្រពន្ធមកមេប្តីក៏ប្រពន្ធសេខុសហើយចៃប្រពន្ធសេខុសចេះតែណាកុលមកមេល្អតែអត់អីទេចៃលោកតាអត់មើលឃើញខមមិនអត់ឃើញខមមិនហ៎សេម្ដងទៀតចៃខ្ញុំដេកសបិនឃើញក្របីស្លាប់មានន័យថាសត្រូវចៃនឹងចុះចាញ់ហើយចៃណាព្រោះអីក្របីតំណាងឲ្យមុនអាគមឬក៏សត្រូវព្យាធិអ្វីមួយបើចៃឃើញក្របីស្លាប់មានន័យថាចៃឈ្នះបាទឈ្នះអស់ពពួកមៀជ្រែកមកចៃហើយណាចឹងណាបន្តោងសកលនេះមួយ20ដុល្លារ20ដុល្លារចៃទិញថែមជាតិម្នាក់មកវងណាចឹងណាចៃយកដាក់លេខទូរស័ព្ទទីតាំងចឹងណាជម្រាបសួរលោកតា688ហេងចូល8ទើអរគុណស្រីទូចៃគ្រួសាររីករាយហេងចូលហេងចូលម្ដាយឆ្នាំរកាកូនស្រីទាំងពីរកូនបងឆ្នាំមកម៉ែកូនប្អូនជួយជួយមើលឲ្យបន្តិចលោកតាបានចៃសម្លាញ់ឆ្នាំចៃ3អ្នកក្នុងគ្រួសារនេះស្ទះលុយស្ទះកាក់បន្តិចចឹងណាចង់ជួបលោកតាក្នុងសុបិនម្ដងអូខេជួបយប់ហ្នឹងឯងចៃលោកតាយកយន់168លក់ដីខេតព្រះវិហារអូខេចៃចាំគេតាក់តងទៅចៃអធិរឃើញលេខនេះកូនជម្រាបសួរលោកតាថោះមានឆុងអត់ឆ្នាំហ្នឹងអត់ឆុងទេចៃតាឆ្នាំរោងឆ្លូវយកកូនទាំង2ឆ្នាំណែល្អរោងឆ្លូវអាចយកកូន2ឆ្នាំណែល្អរោងនឹងឆ្លូវអញ្ចឹងហួសជូតបាត់ហើយចៃតារោងនឹងឆ្លូវយកកូនឆ្នាំរោងនឹងឆ្លូវរោងយករកាចាណាចៃយករកាឲ្យមកសាញ់ល្អចាណាចោលោកដីដាច់អត់លោកតាចោចោសាមិនចោសាចៃតាកុលពាក់អីលោកតាកុលអាចពាក់ទាំងអស់នេះបានចៃសម្លាញ់ណាឬក៏ពាក់តបងជៀនក៏បានសបិនឃើញព្រះធំធំច្រើនលោកតាល្អចៃអត់ឆុងទេយក35សេរត់អរគុណអូនអើយមិនឃើញសេរត់ទេគុនបាទអញ្ចឹងគាត់យកសាដៃមួយថែមជៀននេះឲ្យគាត់មួយលោកតាបន្តពីសៀននឹងជួយអីបានខ្លះនិយាយរួមទៅការពៀឆុងចឹងណាការពៀឆុងនាំលៀបឲ្យចៃចៃសម្លាញ់ណាជម្រាបសួរតាជូតប្រពន្ធខាងមានលៀបទេដាច់ឆ្នាំចៃសម្លាញ់ដាច់ឆ្នាំសម្រាប់ចៃចៃយកឈុត35ទទួលបានជៀនមួយវងនេះចឹងណាបាទឈុត35ដុល្លារលោកតាថែមជៀនឲ្យមួយវងណាចឹងណាចៃទិញអានេះថែមជៀនឲ្យមួយវងចៃតាំងណានេះឈុត35ចៃតាំងណាឈុត35រកលុយមិនសូវសោះសោះលោកតាលោកតារកាប្រើអាមួយណាលោកតាចៃព្រើបតោងសកកដាលនេះក៏បានចៃព្រើពីស៊ីវនេះក៏បានពួកឆ្នាំរកាព្រើបានណាចៃតាំងណាលោកតាជួបប្រពន្ធខែខែណារកលុយបានដាច់ឆ្នាំចៃជួប27ល្អបងគួរចៃរោងប្តីឆ្លូវយកកូនទី2ឆ្នាំណាល្អលោកតាកូនទី1ជួបរិស័យគាត់ល្អទេជួបល្អហើយចៃអញ្ចឹងយករោងចឹងណាយករោងលោកតាចាំជួយមើលឆាតផងបានអរគុណច្រើនចៃជម្រាបសួរលោកតាយកមិញសុបិនថាចៅមានសង្សារជាព្រះសង្ឃថាព្រះសង្ឃមួយអង្គចៅនឹងស្រឡាញ់ស្រឡាញ់ខ្លងលោកតាជួយបកស្រាយឲ្យចៅផងស្រឡាញ់ចៅខ្លងមិនចៅអត់យល់អឺជម្រាបសួរលោកតាថាចោនឹងឆ្លើយឆុងគ្នាអត់លោកតាចោនឹងឆ្លើយឆ្លងចៅណាឆុងឆុងគ្នាចោនឹងឆ្លើយចៃយកឈុត35ចឹងណាឈុត35ទទួលបានខ្សែដៃមួយទទួលបានជៀនមួយវងចឹងណាខ្សែដៃមួយជៀនមួយវងឈុត35ណាចឹងណាលោកតាប្រពន្ធថោះប្តីថោះកូនឆ្នាំណែល្អថោះនឹងថោះយកកូនឆ្នាំចោចឹងណាយកតែឆ្នាំចោមួយមកល្អមែនទេចៃតាហ្នឹងមមែរកានឹងថោះលោកតារកានឹងថោះឆុងគ្នាចឹងណាអធិមិញតែឡាយអាឈុត35ខ្សែដៃនេះតែថាថែមជៀនមួយវងហើយនឹងត្បូង2ខែមែនទេអូអញ្ចឹងត្បូង2ខាំទៀតចាំណាចៃយកឈុត35បានខ្សែដៃមួយហ៎អូឈុត68ឯងតែខ្លាចច្រឡំចៃចៃទិញឈុត35ទទួលបានរង្វាន់2មុខណាចាំណាអញ្ចឹងចៃអាចយកកូននឹងឆ្នាំរោងនឹងមិនសាញ់មែនទេតែបានចៃតែយកបានលោកតារោងខ្ញុំមិនសាញ់ប្តីរោងមិនសាញ់ល្អណាកូនមកយកហើយអានេះឈុត35
អរ៉ៃមិនមកអង្គុយចិត្តតែកូនតោះឥឡូវសាយកនេះមកគ្រាប់$20$20ចាយចាយណាសុំតោះឆ្នាំថោះលោកតានេះសុំតោះឆ្នាំថោះរឿងអីតោះឆ្នាំថោះពេលណាដល់គូចៅធ្លាប់មានគ្រួសារតែបាក់បែកសុំតោះលោកតាចៅកើតថ្ងៃណាចៅអត់អីទេចៅអត់មានតោះអីទេចៅសម្លាញ់អាចសួរតាបានអធិស្ឋានត្រង់ថាតែមើលក៏មិនតន់ឬក៏មិនតន់ប៉ុណ្ណឹងចៅចៅអត់មានតោះអីទេចៅណាអត់មានអីត្រូវទៅប្រកាន់ចៅគ្រាន់រឿងសួរទេណាចៅណាចៅសួរបានមិនអីទេចៅណាចុះយករោងបានអត់លោកតាវ៉នមីងហើយយកបានចៅយកបានអញ្ចឹងសម្រាប់បតោងនៅលើដៃតានេះមួយ20ដុល្លារណាចៃតិចមួយណាក៏បានដែរគឺតាថែមជាតិម្នាក់មួយវងទាំងអស់ចឹងណាហើយបើឈុត35ដុល្លារនេះចៃទទួលបានជាតិមួយវងដែរចឹងណាខ្សែដៃពាក់កាត់ឆុងនាំលៀបនាំចៃនាំហេងណាចៃតាំងណាអញ្ចឹងចៃយកឈុត20ដុល្លារក៏បានជាតិមួយវងយកឈុត35បានជាតិមួយវងដែរចឹងណា